KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផល្និការួមជាមួយសហការីផ្សាយសំឡេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ9កើតខែអាសត់ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃអាទិត្យទី13ខែតុលាគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមនេតិការរឿងរួមមានប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងក្រុមអ្នកតំណាងរាស្ត្រមួយចំនួនបានចុះសួរសុខទុក្ខនិងនាំយកអំណោយចែកជូនប្រជាពលរដ្ឋដោយរងគ្រោះដោយទឹកជំនន់នៅភូមិកូនត្រីឃុំគោកស្រុកអូជ្រៅខេត្តបន្ទាយមានជ័យសមាគមគ្រូបង្រៀនឯករាជ្យរៀបចំពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកបានជោគជ័យនៅទីលានប្រជាធិបតេយ្យបើទោះជាមានការហាមឃាត់ពីសាលាក្រុងភ្នំពេញក៏ដោយកិច្ចពិភាក្សាជុំវិញការព្រួយបារម្ភរបស់ប្រជាពលរដ្ឋទៅនឹងជំហររបស់គណៈបក្សសង្គ្រោះជាតិនិងកិច្ចសម្ភាសន៍មួយផ្សេងទៀតទាក់ទងទៅនឹងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋទៅនឹងជំហររបស់គណៈបក្សសង្គ្រោះជាតិនីតិសាសនាជុំវិញទូនីតិព្រះពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងពង្រឹងភាពយុត្តិធម៌ភាគទី3ជាភាគបញ្ចប់និងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នីតិសប្បុរសធម៌លំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងក្រុមអ្នកតំណាងរាស្ត្រមួយចំនួនបានចុះសួរសុខទុក្ខនិងនាំយកអំណោយចែកជូនប្រជាពលរដ្ឋដោយរងគ្រោះដោយទឹកជំនន់នៅភូមិកូនត្រីឃុំគោកស្រុកអូជ្រៅខេត្តបន្ទាយមានជ័យលោកពេជ្រសវណ្ណសូមជូនព័ត៌មានពុស្ដានៅព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2013នេះក្រុមការងារសង្គ្រោះបន្ទាន់ដឹកនាំដោយលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិរួមមានអ្នកតំណាងរាស្ត្រនិងក្រុមការងារគណៈបក្សសង្គ្រោះជាតិមានលោករងរីលោកយុនថារ៉ូលោកមេសវណ្ណរានិងបេក្ខជនតំណាងរាស្ត្រនៅខេត្តមួយចំនួនបានចូលរួមសួរសុខទុក្ខដល់ប្រជាពលរដ្ឋនៅភូមិកូនត្រីឃុំគោកស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដោយនាំមកនៅអំណោយពីបងប្អូនខ្មែរនៅក្រៅប្រទេសដូចជាអង្ករមីកញ្ចប់ទឹកត្រីទឹកស៊ីអ៊ីវចែកជូនដល់ប្រជាពលរដ្ឋដែលទទួលរងគ្រោះដោយសារទឹកជំនន់នៅខេត្តបន្ទាយមានជ័យហើយនៅព្រឹកនេះដែរក៏មានប្រជាពលរដ្ឋចូលរួមប្រមាណជា600គ្រួសារក្នុងការសន្និសីទជាមួយនឹងថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិនៅក្នុងការជួបជុំគ្នានេះផងដែរលោកឡុងរីប្រធានក្រុមការងារនៃគណៈបក្សសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យបានលើកឡើងផងដែរថាគណៈបក្សសង្គ្រោះជាតិមិនត្រឹមតែគិតគូរដល់ប្រជាពលរដ្ឋតែនៅក្នុងពេលយុទ្ធនាការស្វែងរកសម្លេងឆ្នោតនោះទេគណៈបក្សសង្គ្រោះជាតិត្រូវតែគិតគូរពីផលប្រយោជន៍ដល់ប្រជាពលរដ្ឋទូទៅជាពិសេសនៅតំបន់ដែលមានទឹកជំនន់ដូចជានៅខេត្តបន្ទាយមានជ័យនេះឯងឥឡូវនេះយើងបានស្រង់វត្តមានតែអ្នកលិចលង់ដែលបានចល័តខ្លួនទៅលើទីទួលសុវត្ថិភាពដើម្បីធ្វើការផ្ដល់នូវជំនួយសង្គ្រោះហើយជំនួយសង្គ្រោះនេះជាការបរិច្ចាគធនធានតខ្លួនរបស់ថ្នាក់ដឹកនាំខេត្តបន្ទាយមានជ័យជាការបរិច្ចាគរបស់បងប្អូនសប្បុរសជនខ្មែរនៅឯនីសមុទ្រនៅដល់ក្រុមការងាររបស់ខេត្តបន្ទាយមានជ័យជាពិសេសយើងមានអតិភិបខ្ពស់ជាងគេដោយសារលោកមីសវណ្ណរាលោកជាអតីតស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍ហើយលោកបានធ្វើការផ្សព្វផ្សាយអំពីវិនិយោគហើយនេះមិនមែនលើកទី1ទេហើយក៏មិនមែនជាលើកចុងក្រោយដែរលោកមីសវណ្ណរាជាស្ថាបនិកមជ្ឈមណ្ឌលសារព័ត៌មានខ្មែរប៉ុស្តិ៍ហើយជាអនុប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិក៏បានលើកឡើងពីបងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែជួបគ្រោះធម្មជាតិដោយសារទឹកជំនន់ជន់លិចយ៉ាងធ្ងន់ធ្ងរនៅក្នុងខេត្តបន្ទាយមានជ័យហើយគណៈបក្សសង្គ្រោះជាតិមិនត្រឹមតែគិតគូរពីផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅមុនពេលបោះឆ្នោតឬកំពុងតែបោះឆ្នោតនោះទេឥឡូវរហូតមកដល់ពេលនេះគណៈបក្សសង្គ្រោះជាតិបានចុះសួរសុខទុក្ខប្រជាពលរដ្ឋដែលជួបការរងគ្រោះដោយសារទឹកជំនន់គ្រប់បណ្ដាខេត្តក្រុងទូទាំងប្រទេសកម្ពុជាលោកមេសវណ្ណរាបានលើកបន្ថែមទៀតថាគឺថាពេលនេះយើងមានអាសន្នក្តីសន្តោសក្តីមេត្តាយើងត្រូវផ្ដល់ឲ្យគ្នាទៅតាមលទ្ធភាពនៃជំនួយសង្គ្រោះជាបន្ទាន់មិនមែនជាអំណោយដើម្បីទិញទឹកចិត្តបងប្អូនទេជាជំនួយសង្គ្រោះជាបន្ទាន់នៅពេលដែលទ្រឹស្ដីប្រពុតមួយបានចែកថាទុករបស់អ្នកទាំងពួងគឺជាទុករបស់អ្នកដឹកនាំគឺជាទុករបស់ព្រះអង្គដូច្នេះពេលនេះគឺថាទុករបស់ប្រជាពលរដ្ឋជាទុកនៃអ្នកដឹកនាំទោះសពិតរៀបថត
ទាំងដោះព្រមវិហារធម៌ទាំង4អញ្ចឹងយើងជួយគ្នារំដោះទៅតាមលទ្ធភាពដោយយកក្តីសន្តោសចែកនៅវប្បធម៌នៃការស្រឡាញ់អញ្ចឹងបងប្អូនខ្មែរនៅក្រៅប្រទេសគាត់ដេកមិនលក់បក់មិនហើយគាត់ជាអតីតជនភៀសខ្លួនគាត់ជាប្រជាពលរដ្ឋដូចបងប្អូននៅប្រទេសដែលជាភូមិកំណើតរបស់គាត់ទោះបីគាត់ទៅដល់ទីនោះមានកិត្តិយសមានសេចក្តីថ្លៃថ្នូរអ្នកដឹកនាំគេឲ្យតម្លៃសិទ្ធិចេញពីប្រជាពលរដ្ឋហើយយ៉ាងណាក៏ដោយតែគាត់នឹកឃើញឈាមជឿជាខ្មែរដូចគ្នាត្រូវស្ថិតក្នុងការវេទនាទុយពីរដ្ឋធម្មនុញ្ញដែលកំណត់សិទ្ធិសេរីភាពរបស់បងប្អូនជីវភាពរស់នៅត្រូវតែប្រសើរណាឲ្យមានការសន្តោសគ្នាមិនមែនអ្នកដឹកនាំយកអំណាចមកមើលបងប្អូនដោយសត្វធាតុទេនៅស្រុកគេសត្វធាតុក៏គេគោរពស្មើសិទ្ធិគ្នាចឹងពេលនេះជាទុកដែលយើងត្រូវដោះស្រាយទាំងអស់គ្នាក្នុងកម្រិតដែលយើងជួយដោយមិនប្រកាន់នានាការគណៈបកនយោបាយគណៈបកសង្គ្រោះជាតិសង្គ្រោះទាំងអស់គ្នាមិនយកខ្មែរណាជាសត្រូវនេះជាគោលការណ៍រួមដែលយើងត្រូវស្វែងរកយុត្តិធម៌ដើម្បីឈានទៅរកសន្តិភាពបានលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិក៏បានមានប្រសាសន៍ទៅកាន់ប្រជាពលរដ្ឋពីគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិថាឥឡូវនេះលោកប្រធានសំរងស៊ីគាត់បានចេញទៅក្រៅប្រទេសដើម្បីស្វែងរកការគាំទ្រពីបណ្ដាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យចំណែកឯរូបលោកវិញចុកជួបប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាហើយនឹងរៀបចំធ្វើមហាបាតកម្មអហិង្សាមួយនៅថ្ងៃទី23ខែតុលាឆ្នាំ2013ហើយនឹងប្រមូលស្នាមមេដៃដើម្បីផ្ដិតជូនអង្គការសហប្រជាជាតិនិងប្រទេសដែលចុះហត្ថលេខីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងនឹងបង្កើតការងារជូនដល់ប្រជាពលរដ្ឋជាពិសេសកូនចៅយើងយុវជនយុវនារីឲ្យមានការងារធ្វើនៅក្នុងប្រទេសហើយយើងបដូរពីវប្បធម៌ចែកអំណោយដើម្បីឲ្យបងប្អូនមានប្រាក់ចំណូលដោយខ្លួនឯងវិញបង្កើតការងារធ្វើឲ្យស្រូវឡើងថ្លៃផលិតផលកសិកម្មឡើងថ្លៃដូច្នេះខ្ញុំសួរថាតើបងប្អូនចង់បានការងារធ្វើចង់បានដីធ្លីចង់បានព្រៃឈើទៅឡើងថ្លៃប្រេងចុះថោកជីចុះថោកចង់បានអាហ្នឹងឬក៏ចង់បានអំណោយគេឲ្យមួយឆ្នាំម្ដងចឹងចង់បានការងារធ្វើចង់បានប្រាក់ចំណូលប្រចាំមិនមែនដេកចាំអំណោយគេ5ឆ្នាំម្ដងចឹងទេមិនមែនបងប្អូនក៏ប៉ុន្តែឥឡូវនេះយើងមកទីនេះដោយសារបងប្អូនរងគ្រោះដោយទឹកជំនន់ហើយដោយសារកតបកិច្ចនេះនៅពេលដែលប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ម្ដងរងគ្រោះធម្មជាតិឬមានបញ្ហាអ្វីតើអ្នកណាអ្នកទទួលខុសត្រូវចំពោះមុខប្រជាពលរដ្ឋបងប្អូនដឹងទេរដ្ឋាភិបាលអ្នកណាដឹកនាំប្រទេសអ្នកនឹងត្រូវទទួលខុសត្រូវចំពោះមុខជីវភាពរបស់ប្រជាពលរដ្ឋទុកវេទនាការលំបាកការខ្វះខាតរបស់ប្រជាពលរដ្ឋហើយអ្នកណាដែលជាអ្នកត្រូវចាំបាច់មានកាតព្វកិច្ចត្រូវជួយដោះស្រាយបញ្ហារងគ្រោះរបស់បងប្អូនគឺការកបាតក្រហមនេះជាកាតព្វកិច្ចការកបាតក្រហមជំនួយលុយពីបរទេសគ្រប់មជ្ឈដ្ឋានមកនៅលើដៃការកបាតក្រហមហើយការកបាតក្រហមនេះមានកាតព្វកិច្ចត្រូវយកជំនួយនឹងមកផ្ដល់ជូនបងប្អូនដោយអត់ឲ្យប្រកាន់និន្នាការបកនយោបាយណាទេហើយរដ្ឋាភិបាលជាអ្នកទទួលខុសត្រូវនៅការខ្វះខាតរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែក៏នៅមានជាជំនួយមនុស្សធម៌មកពីមជ្ឈដ្ឋានផ្សេងៗដែលមិនមែនជាកាតព្វកិច្ចគេចង់ជួយយើងបានប្រមាណបានទៅប្រជាពលរដ្ឋនៅឯក្រៅប្រទេសក្នុងប្រទេសបកប្រឆាំងដែលអត់ការអំណាចគឺគេមានលទ្ធភាពជួយបានជួយទៅប៉ុន្តែអ្នកដែលត្រូវជួយដាច់ខាតជាកាតព្វកិច្ចគឺរដ្ឋបាលនិងការកបាតក្រហមគឺត្រូវមកជួយបងប្អូនមកដោះស្រាយប៉ុន្តែគណៈបកសង្គ្រោះជាតិយើងមិនអាចបិទភ្នែកមិនអាចនៅស្ងៀមទេនៅពេលដែលបងប្អូនមានទុក្ខដូច្នេះថ្ងៃនេះក្នុងនាមគណៈបកសង្គ្រោះជាតិដែលខ្ញុំមកទីនេះគឺមិនមែនមកចែកអំណោយទេសូមបញ្ជាក់ជូនបងប្អូនគឺមកសួរសុខទុក្ខបងប្អូនដែលរងគ្រោះចេញពីបេះដូងដ៏បរិសុទ្ធដោយក្តីមេត្តាពិតប្រាកដក៏ប៉ុន្តែដោយសារបងប្អូនខ្មែរនៅឯក្រៅប្រទេសនៅសហរដ្ឋអាមេរិកនៅប្រទេសកាណាដាប្រទេសអូស្ត្រាលីនៅសហគមន៍អឺរ៉ុបខ្មែរយើងនៅទូទាំងពិភពលោកនៅប្រទេសកូរ៉េខាងត្បូងជាដើមប្រទេសជប៉ុនជាដើមខ្មែរយើងនៅពេញពិភពលោកនៅពេលណាឮសូរខ្មែរមានទុក្ខខ្មែរនៅទីនោះសម្រានមិនសុខទេគួររំលឹកផងដែរថាគណៈបកសង្គ្រោះជាតិកើតឡើងរវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានធ្វើការទាក់ទាញប្រជាពលរដ្ឋនិងអ្នកគាំទ្រទូទាំងប្រទេសកម្ពុជាបោះឆ្នោតគាំទ្រយ៉ាងច្រើនដល់គណៈបកសង្គ្រោះជាតិឈ្នះទៅលើគណៈបកប្រជាជនកម្ពុជាដោយសារតែគណៈបកប្រជាជនកម្ពុជាខុបខិតជាមួយនឹងកោជបលួចបន្លំសន្លឹកឆ្នោតធ្វើឲ្យគណៈបកសង្គ្រោះជាតិចាញ់ឆ្នោតទៅវិញដូច្នេះហើយគណៈបកសង្គ្រោះជាតិមិនទទួលស្គាល់នៅលទ្ធផលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសរួច
ហើយនោះទេគណៈបកសង្គ្រោះជាតិកំពុងតែអំពាវនាវឲ្យរដ្ឋាភិបាលក៏ដូចជាគណៈបកប្រជាជនកម្ពុជាស្វែងរកការពិតជាពិសេសបង្កើតឲ្យមានគណៈកម្មាធិការឯករាជ្យមួយដើម្បីរកយុត្តិធម៌ជូនប្រជាពលរដ្ឋខ្ញុំពេជ្រសុវណ្ណវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីស្រុកអូជ្រៅខេត្តបន្ទាយមានជ័យសមាគមគ្រូបង្រៀនឯករាជ្យរៀបចំពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកបានជោគជ័យនៅទីលានប្រជាធិបតេយ្យបើទោះជាមានការហាមឃាត់ពីសាលាក្រុងភ្នំពេញក៏ដោយសមាគមគ្រូបង្រៀនឯករាជ្យរៀបចំពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកបានជោគជ័យនៅទីលានប្រជាធិបតេយ្យបើទោះបីជាមានការហាមឃាត់ពីសាលាក្រុងរាជធានីភ្នំពេញក៏ដោយតំណាងសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យប្រមាណជាង400នាក់មកពីខេត្តចំនួន20បានជួបជុំគ្នានៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2013ដោយការកងទុកដើម្បីរៀបចំពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកក៏ដូចជារំលឹកដល់ការចុះហត្ថលេខាលើអនុសាសន៍របស់អង្គការពលកម្មអន្តរជាតិនិងអង្គការវិទ្យាសាស្ត្រនិងអភិវឌ្ឍន៍របស់អង្គការសហប្រជាជាតិឆ្នាំ1966ស្ដីពីកម្រិតគ្រូបង្រៀននៅក្នុងឱកាសនៃការប្រារព្ធទិវាគ្រូបង្រៀនពិភពលោកនោះក៏មានការបើកឲ្យគ្រូបង្រៀនបានឡើងសម្ដែងមតិយោបល់ផងដែរព្រះអង្គបុត្របន្ទិញអតីតគ្រូបង្រៀននៅបឋមសិក្សានិងជាអតីតសាស្ត្រាចារ្យសាកលវិទ្យាល័យផងនោះបានបង្ហាញនៅការជឿចាប់និងបទពិសោធន៍របស់ព្រះអង្គហើយព្រះអង្គបានលើកឡើងថាគ្រូបង្រៀនគឺជាគ្រឹះសម្រាប់ស្ថាបនានិងពង្រឹងប្រទេសជាតិដើម្បីឆ្ពោះទៅកាន់ប្រទេសរីកចម្រើននិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដអាត្មាក៏ជាសាស្ត្រាចារ្យមកដោយត្រូវបានពីបណ្ដឹងចេញពីគ្រប់ទីទីដូច្នេះអាត្មាអត់បានទៅវិញជាកតាបកិច្ចរបស់ខ្លួនទេសម្រាប់ទៅហើយមានទូនាទីជាសាស្ត្រាចារ្យអត់មានគេហៅថា academic freedom សម្រាប់ទៅយើងអត់មានសេរីភាពក្នុងការបង្រៀនទេដល់ហើយបង្រៀនពីនយោបាយឲ្យគ្នានិយាយពីរឿងអភិវឌ្ឍស្មារតីបណ្ដឹងហើយអភិវឌ្ឍស្ពានមកទៅហើយខុសពីគោលការណ៍នយោបាយខុសពីតឡៃការថាវិជ្ជាជីវៈដែលត្រូវបង្រៀនត្រូវវិភាគទៅឲ្យតែយល់អញ្ចឹងហើយបានយើងអូនកុហកគេថាអាស៊ានឆ្នាំ2015យើងប្រកួតប្រជែងមួយគេយកអ្វីទៅប្រកួតប្រជែងមួយគេបើសិនយើងអត់មានគុណភាពផងនោះគេលក់សេវាឲ្យលក់ពលកម្មត្រូវទេអានឹងហើយកុហកគេនឹងមិនទៅទេហើយគាត់ឃើញមានតាមកំរិចចេះនិយាយតែពាក្យកុហកពាក្យត្រឹមត្រូវមិនចេះនិយាយទៅវិញអានឹងកុំកុហកចំពោះអាត្មាសិក្សារៀនទៅកុហកបានទេលោកបងយើងត្រូវធ្វើយ៉ាងណាឲ្យនិស្សិតយើងមានគុណភាពគ្រប់គ្រាន់ដើម្បីប្រកួតប្រជែងលើឆាកទៀតតែបើគេមកគេធ្វើជាប្រធានឯករាជ្យស៊ីស្តេមរបស់គេមិនលក់ពលកម្មឲ្យទេគេលក់សេវាហើយដល់យើងនេះមានធនធានធម្មជាតិដល់លើទីលក់ធនធានធម្មជាតិឲ្យគេលក់ប្រដាប់ឲ្យយើងលក់ឲ្យគេបាត់តន់មកគេលក់លេខ1មកដល់យើងណាអានេះគឺច្បាស់កុំឲ្យកុហកយូរពេកអានេះត្រូវគេឲ្យជួននិស្សិតគ្រូអ្នកគ្រូតារាអ្នកនយោបាយធ្វើការជាមួយគ្នាឲ្យស្មែទៅដែរសត្រូវរបស់យើងឡើយនេះមិនមែនប្រជាជនខ្មែរទេសត្រូវរបស់យើងឡើយនេះមិនមែនលោកគ្រូអ្នកគ្រូទេសត្រូវរបស់យើងឡើយនេះគឺសង្គមស្មោកគ្រោកសត្រូវរបស់យើងឡើយនេះគឺសង្គមអធិបតេយ្យសត្រូវរបស់យើងឡើយនេះគឺអ្នកមានអំណាចគឺជាប្រជាពលរដ្ឋទីជាគ្រូរៀនអានោះជាសត្រូវមិនខុសពីគ្នាទេអតីតគ្រូបង្រៀននិងជាតំណាងសមាគមម៉ូតូឌុបលោកវ៉ាន់ពៅបានបង្ហាញបទពិសោធន៍នៃអំពើពុករលួយនៅក្នុងស្ថាប័នវង្សអប់រំដែលលោកបានធ្លាប់ជួបកន្លងមកថាខ្ញុំសមាគមម៉ូតូឌុបសមាគមល្មអ្នករលមចូលជាសមាជិកសមាគមព្រោះថាពួកឯងមកពីណាធ្វើអីធ្វើគ្រូបង្រៀនហើយមកធ្វើគ្រូបង្រៀនមកល្មចេះពីប្រាក់ខែចាយមិនគ្រប់មកល្មហើយរលមទៀតអត់មានលុយទៅល្មទេបងប្អូនគឺចូលការធនាគារទៀតអីក៏យ៉ាងនេះសម័យដែលចូលទៅព្រលអត់ចឹងសម័យដែលចូលគ្រូបង្រៀនអត់អីស៊ីយើងសមនឹងឈ្មោះសម័យដែលចូលអត់អានឹងហើយដើម្បីជាទេជួមោទនភាពជាតិខ្មែរដល់គ្រូបង្រៀនមន្ត្រីរាជការទាំងអស់មានប្រាក់ខែចាយគ្រប់គ្រាន់បានគេហៅថាផ្ទះអាចារ្យរយៈនេះចាំដល់ថ្ងៃមិនទាន់អាចារ្យរយៈទេដើម្បីសល់ឈ្មោះអួតទៅតាមម្ចាស់ទូទៅអួតទៅតាមបាទអួតទៅអន្តរជាតិថាផ្ទះអាចារ្យរយៈពិតប្រាកដណាស់ដល់គ្រូអ្នកគ្រូមានប្រាក់ខែគ្រប់គ្រាន់ជួយផលទៅជួយផលមកអានឹងបានថាប្រទេសចំណែកឯអ្នកមីងគិនដារ៉ានីជាប្រធានគ្រូបង្រៀនឯករាជ្យប្រចាំខេត្តពោធិ៍សាត់បានប្រាប់ពីរឿងរ៉ាវអំពើពុករលួយដែលកើតឡើងនៅក្នុងសាលារៀនដោយអ្នកមីងបានប្រាប់ថាអំពើពុករលួយគឺកើតឡើងជាប្រព័ន្ធធំស៊ីតាមធំតូចស៊ីតាមតូចគ្រូបង្រៀនដែលគាត់ទៅតែចាញ់ថ្មីគាត់ត្រូវទៅបង្រៀននៅសាលាឆ្ងាយកាលណាគាត់ចង់ផ្លាស់ប្ដូរមកសាលាចិត្តគឺគាត់ត្រូវសូកប៉ាន់ថ្នាក់លើរបស់គាត់
ចាទុកបញ្ហាលើរបស់គាត់ហើយឧទាហរណ៍មួយទៀតនឹងនៅខេត្តខ្ញុំចាក់ស្ដាយខេត្តពោធិ៍សាត់អនុប្រធានមន្ត្រីហ្នឹងគាត់មានកូនស្រីគាត់មួយទៅតែចាញ់រៀនបាន5ឆ្នាំទេប៉ុន្តែគាត់ដាក់ឈ្មោះកូនស្រីគាត់ឲ្យទៅរៀនគ្រូកម្រិតមូលដ្ឋានផ្ទុយពីគ្រូផ្សេងទៀតដែលគាត់បង្រៀនបាន20ឆ្នាំហើយតែមិនអាចមានលទ្ធភាពទៅរៀនគ្រូមូលដ្ឋានទេអំពើបាក់ពួកហ្នឹងហើយគេហៅថាអំពើពុករលួយចាតែយើងព្យាយាមដាក់ពាក្យសុំអន្តរាគមន៍ទៅខាងអង្គភាពប្រឆាំងអំពើពុករលួយក៏ដូចជាក្រសួងអប់រំដែរប៉ុន្តែអត់មានដំណោះស្រាយទេចាហ្នឹងហើយជាអំពើពុករលួយជន់លើអំពើពុករលួយតទៅចំណែកឯគ្រូបង្រៀនលោកពៅម៉េងមកពីខេត្តតាកែវបានប្រាប់ឲ្យដឹងថាដោយសារតែនិន្នាការនយោបាយលោកត្រូវបានគេទាត់ចោលនិងធ្វើឲ្យគាត់ទទួលនៅអំពើអយុត្តិធម៌ដោយសារខ្ញុំពាក់ព័ន្ធនឹងគេថានយោបាយដែលគេបដូរខ្ញុំចេញពីសាលាចិត្តក្បែរផ្ទះហ្នឹងគេឲ្យខ្ញុំទៅប្រហែលចម្ងាយ50គីឡូម៉ែត្រពីផ្ទះដោយសារផ្លូវឬពិបាកទៀតហើយប្រាក់ខែតិចហើយដូច្នេះហើយគឺជាការរើសអើងមួយខ្ញុំគិតថាអាចយុត្តិធម៌សម្រាប់ខ្ញុំណាគ្រូបង្រៀនជាច្រើនបានលើកឡើងពីភាពមិនប្រក្រតីផ្សេងៗគ្នាដែលកើតឡើងនៅក្នុងឱកាសសម្ដែងមតិយោបល់នោះក្នុងនោះលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យក៏បានបន្ថែមថាដោយមើលឃើញពីអំពើពុករលួយនិងអំពើអយុត្តិធម៌ផ្សេងៗទៀតដែលបានកើតឡើងនៅក្នុងស្ថាប័នក្រសួងអប់រំក្រោមការដឹកនាំរបស់លោកហ៊ុនសែននោះគឺជាឫសគល់នៃការធ្វើឲ្យប្រទេសខ្វះធនធានដែលមានសមត្ថភាពបើគ្រូតែគ្រូបង្រៀនប្រឡប់តំយើងការកម្លាំងមកអប់រំពង្រាយកម្លាំងដឹងក្រុមភ្នំពេញអនុញ្ញាតបង្ហាញឲ្យឃើញថាជារដ្ឋាភិបាលយោធាមិនមែនរដ្ឋាភិបាលបដិកម្មរបបរដ្ឋាភិបាលជាធិបតេយ្យទេសពថ្ងៃមិនមែនថ្ងៃនេះទេកន្លងមកគឺជារដ្ឋាភិបាលយោធាមិនមែនរដ្ឋាភិបាលបដិកម្មរបបប្រជាធិបតេយ្យនោះទេហើយអីមានមូលដ្ឋានទេដែលយើងហ៊ានដាក់ឈ្មោះឲ្យបែបនេះយើងមើលមេដឹកនាំលើពិភពលោកមានពីណាបែបពាក់ផ្កាយ5ផុសអីទេសូមឲ្យស្ថាប័នភាពផ្កាយ5ស្ថាប័នភាពផ្កាយ5ស្ថាប័នរដ្ឋាភិបាលផ្កាយ5ជាលើដំណើរទៅសតយុទ្ធនេះចំនួនមកអាននិយាយបានថារដ្ឋាភិបាលយោធាជាចំណាយរដ្ឋាភិបាលយោធាសូមបញ្ជាក់ថាស្របពេលដែលកងកម្លាំងអាជ្ញាធរក្រុងភ្នំពេញរាប់រយនាក់ដែលប្រដាប់ដោយដំបងឆក់ខែលធ្វើព័ទ្ធជំវិញនៅទីលានជាតបតៃស្របពេលនោះគេក៏ឃើញមានវត្តមានអតីតគ្រូបង្រៀនលោកសុនឆៃនិងអ្នកស្រីមូសុខួរដែលបច្ចុប្បន្នជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចូលរួមក្នុងការប្រតិវិនោះផងដែរក្នុងឱកាសនោះលោកសុនឆៃបានអះអាងថាបើមានឱកាសលោកនឹងលើកយកបញ្ហាការដំឡើងប្រាក់ខែគ្រូជាបញ្ហាអាទិភាពហើយការតវ៉ាថ្ងៃនេះក៏មានរឿងចំណាយដែរខ្ញុំព្រមពីទីនេះទៅឃើញកងរាជអាវុធហត្ថមានគ្រប់ប្រភេទដែរមានមកប្រឡាំក៏មានដែរដើម្បីមករំខានការតវ៉ារបស់គ្រូបង្រៀនក្នុងឱកាសនេះយើងមិនអាចទទួលយកបានទេយើងមិនអាចទទួលយកបានទេពលរដ្ឋខ្មែរមិនខ្លាចទេអត់ខ្លាចទេហើយពលរដ្ឋខ្មែរបានរួមមានតាំងពីយើងឃើញហើយក្នុងប្រមាណខែកន្លងមកនេះជាពិសេសថ្ងៃរបស់ឆ្នាំជ្រើសតាំងបណ្ដារាជគ្រប់ស្រាប់ជាប់អាណាគ្រប់ស្ថាប័នគ្រប់ក្នុងសង្គមរបស់ប្រទេសកម្ពុជាបានរួមកម្លាំងមហាសាមគ្គីជាតិដើម្បីឲ្យមានការផ្លាស់ប្ដូរជាដាច់ខាតក្នុងប្រទេសកម្ពុជាហើយការផ្លាស់ប្ដូរនេះខ្ញុំសូមសន្យាថាក្នុងនាមគណៈបក្សសង្គ្រោះជាតិដែលមានឱកាសតតាំងតវ៉ាចរចាគ្នាដើម្បីដោះស្រាយបញ្ហាជាប់លាស្ទះការតម្លើងប្រាក់ខែគ្រូបង្រៀន
យើងទាំងអស់គ្នា នៅក្នុងការប្រតិវិគ្រូបង្រៀនពិភពលោកនេះផងដែរលោករងឈុនប្រធានសមាគមគ្រូបង្រៀនក្រុងនឹងយកញ៉ាំដាក់ជូនទៅរាជរដ្ឋាភិបាលនិងក្រសួងអប់រំយុវជននិងកីឡាដើម្បីត្រួតពិនិត្យពិចារណានិងចាត់វិធានការដោះស្រាយបញ្ហាចំនួន9ចំណុចមានដូចជាដំណើរប្រាក់ខែអបបរមាចំនួន1លានរៀលក្នុងមួយខែជូនគ្រូបង្រៀននិងត្រូវស៊ើបអង្កេតអំពើពុករលួយក្នុងក្រសួងអប់រំប្រើប្រាស់ប្រព័ន្ធធនាគារបើកប្រាក់ខែជូនគ្រូបង្រៀនជាដើមក្នុងនោះក៏មានត្រូវការតម្រង់ប្រាក់បន្ថែមផ្សេងៗរបស់គ្រូបង្រៀនផងដែរតែទោះបីជាយ៉ាងណាក៏ដោយការដង្ហែយកញ៉ាត់ទៅកាន់រាជរដ្ឋាភិបាលនិងក្រសួងអប់រំមិនបានសម្រេចនោះទេដោយស្ថានភាពមិនអំណោយផលហើយលោករងឈុនបានប្រកាសបិទកម្មវិធីជួបជុំនៅម៉ោង 11 ព្រឹកនោះ ខ្ញុំទៀងសច្ចៈរីកាពីរាជធានីភ្នំពេញចាព័ត៌មានដែលនេះខ្ញុំជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុកស្ថាប័នពីក្រុងលំបិករដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកគណៈកម្មការខ្មែរអូស្ត្រាលីសង្គ្រោះភាពអាសន្ននៃរដ្ឋ Victoria បុណ្យផ្កាសាមគ្គីឧបត្ថម្ភជនរងគ្រោះដោយទឹកជំនន់នៅប្រទេសកម្ពុជាគណៈកម្មការខ្មែរអូស្ត្រាលីសង្គ្រោះភាពអាសន្ននៃរដ្ឋ Victoria មានសេចក្តីជ្រះថ្លារួមគ្នាដើម្បីធ្វើបុណ្យផ្កាសាមគ្គីឧបត្ថម្ភដើម្បីធ្វើបុណ្យផ្កាប្រាក់សាមគ្គីឧបត្ថម្ភជនរងគ្រោះដោយទឹកជំនន់នៅប្រទេសកម្ពុជាអាស្រ័យដោយបានជម្រាបជូនខាងលើនេះយើងខ្ញុំគណៈកម្មការសូមគោរពអញ្ជើញបងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់មេត្តាចូលរួមធ្វើដើមផ្កាទៅតាមកម្លាំងសទ្ធាជ្រះថ្លាកំបីខានកម្មវិធីបុណ្យថ្ងៃអាទិត្យទី20ខែតុលាគ្រិស្តសករាជ2013ពីម៉ោង 9 ដល់ម៉ោង 12 ថ្ងៃត្រង់នៅទីស្នាក់ការសមាគមខ្មែរ Victoria លេខ 52 Queen Avenue Springvale រដ្ឋ Victoria 3171អ្នកផ្ដាំបុណ្យ1សមាគមខ្មែររដ្ឋ Victoria 2សមាគមខ្មែររដ្ឋ Victoria 3វត្តពុទ្ធរាំងសី4វត្តខ្មែរ Melbourne 5វត្តធម្មរាម6វត្តមនីរាំងសី7សមាគមមរណៈសង្គ្រោះរដ្ឋ Victoria 8 Cambodia Australia Christian 9សមាគមមនុស្សចាស់ខ្មែររដ្ឋ Victoria 10សមាគមយុវជនខ្មែររដ្ឋ Victoria 11សមាគមស្ត្រីរដ្ឋ Victoria 12សមាគមចិនខ្មែររដ្ឋ Victoria 13គណៈបកសង្គ្រោះជាតិខ្មែរ14 Cambodia Broadcasting Network 15វិទ្យុខ្មែរប៉ុស្តិ៍16វិទ្យុ Triple Z ភាសាខ្មែរ17ឱសថស្ថាន Lim Pharmacy 18លោកតុងតែ19លោកអិចណេនតាំង20សង្គមរួមមេត្រីខ្មែរក្រោមរដ្ឋ Victoria សូមបងប្អូនមេត្តាយកចង្ហាន់ប្រគេនព្រះសង្ឃតាមសទ្ធារៀងៗខ្លួនសូមអរគុណព័ត៌មានបន្ថែមសូមតាក់ទងលោកជាយូហនលេខទូរស័ព្ទ95 46 34 66លោកលឹមសួរលេខទូរស័ព្ទ95 62 42 33លោកគង់មេងលេខទូរស័ព្ទ0402 47 1343លោកថនថោងលេខទូរស័ព្ទ04 32 39 31 12លោកតុងតែលេខទូរស័ព្ទ04 38 07 88 88លោកម៉ែនវណ្ណាលេខទូរស័ព្ទ04 17 06 29 38លោកតាំងអិចណេងលេខទូរស័ព្ទ04 11 80 18 13លោកយឹបណាលេខទូរស័ព្ទ04 31 72 1907សូមអរគុណសេចក្តីអំពាវនាវដោយមើលឃើញពីការលំបាករបស់ប្រជាពលរដ្ឋនៅភាគពាយ័ព្យនៃប្រទេសកម្ពុជាដោយសារតែគ្រោះទឹកជំនន់ជន់លិចនៅឆ្នាំនេះវិទ្យុខ្មែរប៉ុស្តិ៍នឹងបង្កើតមូលនិធិដើម្បីទ្រទ្រង់ជួយដល់ជីវភាពប្រជាពលរដ្ឋខ្មែរដែលលិចផ្ទះសម្បែងស្រែចម្ការជាពិសេសប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យដែលទឹកជំនន់ជន់លិចខ្លាំងជាងគេក្នុងចំណោមខេត្តផ្សេងទៀត
ក្នុងនោះទឹកជន់លិចមាន7ស្រុកនិង2ក្រុងគឺក្រុងប៉ោយប៉ែតនិងក្រុងសេរីសោភ័ណ្ឌក្នុងខេត្តបន្ទាយមានជ័យទាំងមូលធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះខ្វះស្បៀងអាហារថ្នាំសង្កូវសម្រាប់ព្យាបាលជំងឺស្របពេលជាមួយគ្នានេះលោកមាសសុវណ្ណរាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍បច្ចុប្បន្នជាអនុប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិនៅខេត្តបន្ទាយមានជ័យរួមដំណើរជាមួយក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍បានកំពុងចុះសួរសុខទុក្ខនិងចែកគ្រឿងឧបភោគបរិភោគទៅដល់ប្រជាពលរដ្ឋដែលជួបគ្រោះទឹកជំនន់នៅទីនោះចាអាស្រ័យហេតុដូចនេះប្រសិនបើប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសបានស្ដាប់និងមានគោលបំណងជួយប្រជាពលរដ្ឋខ្មែរនៅគ្រាលំបាកក្នុងពេលបច្ចុប្បន្ននេះសូមអញ្ជើញលោកអ្នកនាងផ្ញើជាថវិកាឬសម្ភារៈថ្នាំពេទ្យតាមរយៈកញ្ញាមួនស៊ីមុនដែលមានទូរស័ព្ទលេខ012 35 83 និង89ឬតាមរយៈទូរស័ព្ទមួយខ្សែទៀតដែលមានលេខ069 47 99 និង24សូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចពិភាក្សាជុំវិញការប្រួយបារម្ភរបស់ប្រជាពលរដ្ឋទៅនឹងជំហររបស់គណៈបកសង្គ្រោះជាតិដែលក្នុងនោះលោកអ៊ិតសុខាជាអ្នកសម្របសម្រួលវាគ្មិនលោកចៅសននិងលោកស៊ឿនតិនចាចង់ដឹងថាតើកិច្ចពិភាក្សាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅខ្ញុំបាទអ៊ិតសុខាសូមគោរពនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពបាទនៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍បានផ្ដល់កិត្តិយសពីក្រុមអ្នកវិភាគដែលជាពលរដ្ឋអ្នកតាមដានស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាម្ដងទៀតហើយទាក់ទងទៅនឹងក្តីព្រួយបារម្ភចំពោះជំហររបស់គណៈបកសង្គ្រោះជាតិចំពោះការទាមទារយកតុល្យភាពអំណាចជាជាងស្វែងរកយុត្តិធម៌ជូនម្ចាស់ឆ្នោតកន្លងមកវិទ្យុខ្មែរប៉ុស្តិ៍បានធ្វើបទសម្ភាសន៍ឬក៏កិច្ចពិភាក្សាចំនួន2លើកមកហើយអំពីក្តីព្រួយបារម្ភនេះហើយការពិភាក្សានេះគឺមានគោលបំណងល្អទេគឺមិនចង់ឲ្យគណៈបកសង្គ្រោះជាតិទៅចូលរួមទាំងរដ្ឋសភាទាំងរដ្ឋាភិបាលប៉ុន្តែបងប្អូនយើងមួយចំនួននៅក្នុងស្រុកនិងក្រៅស្រុកគាត់ចេះតែមានការព្រួយបារម្ភចំពោះវិទ្យុខ្មែរប៉ុស្តិ៍ថាការវិភាគដេញដោលហ្នឹងគឺធ្វើឲ្យចំណេញដល់គណៈបកប្រជាជនកម្ពុជាប៉ុន្តែខ្ញុំសូមអធិស្ឋានថាបងប្អូនមិនស្ដាប់សូមស្ដាប់ម្ដងហើយម្ដងទៀតថាចំណុចណាមួយដែលការវិភាគសាររបស់ខ្ញុំកាលពេលកន្លងមកនោះធ្វើឲ្យចំណេញដល់គណៈបកប្រជាជនកម្ពុជាទៅតាមខ្ញុំជាអ្នករៀបចំកម្មវិធីគឺគ្រាន់តែចង់ឲ្យគណៈបកសង្គ្រោះជាតិឈរគោលជំហរឲ្យនឹងស្របទៅតាមមហាជនរបស់ពលរដ្ឋខ្មែរព្រោះកន្លងមកថ្ងៃទី6ខែតុលាកន្លងទៅគណៈបក្សសង្គ្រោះជាតិបានធ្វើសមាជមហាជនរួចមកហើយថាតាមឆន្ទៈប្រជាពលរដ្ឋនៅក្នុងការធ្វើបាតកម្មដើម្បីទាមទាររកយុត្តិធម៌ប៉ុន្តែអ្វីដែលជាការចាប់អារម្មណ៍កាលពីព្រឹកថ្ងៃទី13នេះឃើញលោកយមសវណ្ណអ្នកនាំពាក្យរបស់គណៈបក្សសង្គ្រោះជាតិគាត់បានឆ្លើយជាមួយនឹងវិទ្យុអេស៊ីសេរីថាគណៈបក្សសង្គ្រោះជាតិចង់បានតុល្យភាពអំណាចនៅក្នុងរដ្ឋសភាពេលដែលគេសួរថាអញ្ចឹងលោកគណៈបក្សសង្គ្រោះជាតិឈប់ចង់បានប្រធានសភាគាត់ថាមិននិយាយពីតំណែងទេចំណុចនេះហើយធ្វើឲ្យមានការព្រួយបារម្ភចំពោះពលរដ្ឋដែលជាអ្នកតាមដានស្ថានភាពនយោបាយដូច្នេះដើម្បីចង់ដឹងបន្ថែមពីការព្រួយបារម្ភនោះនៅក្នុងបន្ទប់ផ្សាយនៅថ្ងៃនេះមានលោកចៅសននិងលោកស៊ិនតិនទៅពីររូបហើយនឹងរូបខ្ញុំជាអ្នកសម្របសម្រួលដល់សុខាដូច្នេះជាកិច្ចចាប់ផ្ដើមខ្ញុំសូមជម្រាបសួរលោកទាំងពីរតែម្ដងបាទសូមជម្រាបសួរបាទជាកិច្ចចាប់ផ្ដើមខ្ញុំសូមការអនុញ្ញាតជម្រាបសួរទៅលោកស៊ិនតិនលោកស៊ិនតិនមានយោបល់បន្ថែមយ៉ាងម៉េចដែរចំពោះការលើកឡើងរបស់លោកយមសវណ្ណជាអ្នកនាំពាក្យឲ្យគណៈបក្សសង្គ្រោះជាតិជុំវិញនឹងការទាមទារយកតុល្យភាពអំណាចនៅក្នុងរដ្ឋសភាបើមិនមានតុល្យភាពអំណាចទេនោះប្រជាពលរដ្ឋនៅតែជួបនឹងការគ្រោះមហន្តរាយចំណុចនេះតើលោកមានការអ្វីបន្ថែមសម្រាប់ជូនអស់លោកអ្នកស្ដាប់បាទសូមថ្លែងអំណរគុណចំពោះលោកអ៊ិតសុខាវិទ្យុខ្មែរប៉ុស្តិ៍ហើយខ្ញុំបាទសូមគោរពដល់បងប្អូនជនរួមជាតិទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់នៅក្នុងប្រធានបទគឺការព្រួយបារម្ភអំពីជំហររបស់គណៈបក្សសង្គ្រោះជាតិដែលឥឡូវនេះយើងកំពុងតែមានចម្ងល់ថាតើគណៈបក្សសង្គ្រោះជាតិមានជំហរអ្វីមួយច្បាស់លាស់ថាចង់ទៅរកតុល្យភាពអំណាចឬក៏ចង់ស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋដើម្បីជជែកអំពីចំណុចនេះខ្ញុំគ្រាន់តែសូមរំលឹកឡើងវិញដល់គណៈបក្សសង្គ្រោះជាតិថា
ពលរបស់គណៈបកសង្គ្រោះជាតិគឺកម្លាំងរបស់ប្រជាពលរដ្ឋរីឯពលរបស់គណៈបកប្រជាជនកម្ពុជាគឺ CPP អំណាចរបស់គាត់គឺប៉ូលីសនិង PM ដូច្នេះខ្ញុំបាទគ្រាន់តែជម្រាបថាអ្នកនយោបាយត្រូវតែមានគោលចំហច្បាស់លាស់មុនពេលដែលយើងសម្រេចធ្វើអ្វីមួយខ្ញុំជឿជាក់ថាយើងបានប្រជុំយ៉ាងហោចក្នុងសមាជិកគណៈអចិន្ត្រៃយ៍រួចហើយដែរដើម្បីឈានទៅដល់ការធ្វើសេចក្តីសម្រេចមួយឲ្យបានត្រឹមត្រូវហើយទាំងអ្នកនាំពាក្យក្តីទាំងប្រធានក៏ដោយទាំងអនុប្រធានក៏ដោយគ្រាន់តែជាអ្នកទទួលខុសត្រូវអនុវត្តតាមសេចក្តីសម្រេចរបស់គណៈអចិន្ត្រៃយ៍តែប៉ុណ្ណោះដូច្នេះយើងរំលឹកសារជាថ្មីឡើងវិញថានៅថ្ងៃទី6 ខែតុលាឆ្នាំ2013គណៈបក្សសង្គ្រោះជាតិបានរៀបចំសមាជមួយរវាងប្រជាពលរដ្ឋនិងគណៈបក្សសង្គ្រោះជាតិដើម្បីសួរមតិយោបល់ប្រជាពលរដ្ឋថាតើគួរធ្វើបែបណាដើម្បីឲ្យស្របទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋនៅក្នុងនោះប្រជាពលរដ្ឋបានសម្រេចជាឯកច្ឆន្ទនៅក្នុងសមាជដែលមានប្រជាពលរដ្ឋជិត 20,000 នាក់ថាសំណុំពរឲ្យគណៈបក្សសង្គ្រោះជាតិត្រូវតែស្វែងរកយុត្តិធម៌ដើម្បីឲ្យប្រជាពលរដ្ឋបានស្ងប់ចិត្តហើយការរកយុត្តិធម៌នេះដើម្បីឈានទៅការកែតម្រង់និងការប្រយ័ត្នប្រយែងនៅពេលបោះឆ្នោតខាងក្រោយទៀតកុំឲ្យវាមានហេតុការណ៍ដដែលកើតឡើងចំពោះប្រទេសជាតិរបស់យើងហើយក៏បានសរសេរទៅក្នុងកំណត់ហេតុមួយច្បាស់លាស់ដោយឲ្យប្រជាពលរដ្ឋផ្តិតមេដាយស្នើទៅលោកអគ្គលេខាធិការអង្គការសហប្រជាជាតិក្នុងការបង្ហាញអំពីជំហររបស់ប្រជាពលរដ្ឋថាចង់បានស្វែងរកឲ្យឃើញការពិតថាបើសិនជាគណៈបកប្រជាជនឆ្នះ68មែនយើងក៏ស្វាគមន៍អបអរសាទរប៉ុន្តែបើសិនជាការរាប់ស្លឹកឆ្នោតឡើងវិញការត្រួតពិនិត្យឡើងវិញឃើញថាគណៈបកប្រជាជនកម្ពុជាមិនមែនឆ្នះ68កៅអីទេគឺគណៈបកប្រជាជនកម្ពុជាបានតែក្រមនោះឬក៏ចាញ់គណៈបកសង្គ្រោះជាតិក៏ត្រូវតែគោរពដូចគ្នាហើយគណៈបកសង្គ្រោះជាតិម្ដងហើយម្ដងទៀតប្រាប់ថាបើសិនជាពិនិត្យឃើញថាលទ្ធផលនៃស្លឹកឆ្នោតនេះវាឆ្លើយបែបណានឹងគ្រប់បែបនោះប្រជាពលរដ្ឋអបអរសាទរបើគណៈបកប្រជាជនឆ្នះក៏គាត់អបអរសាទរដែរឲ្យតែឆ្នះពិតប្រាកដយុត្តិធម៌ត្រឹមត្រូវហើយយើងនៅចាំចំណុចនេះដោយឡែករូបខ្ញុំក៏ខ្ញុំបាននិយាយនៅក្នុងវិទ្យុខ្មែរពោលថាខ្ញុំគ្រប់គ្រងចំហ2ចំហទី1គឺគណៈបកសង្គ្រោះជាតិទាមទារឲ្យបានប្រធានរដ្ឋសភាហើយនិងសមាជិកគណៈកម្មការអចិន្ត្រៃយ៍មួយចំនួនទៀតដែលអាចឈានទៅដល់មានតុល្យភាពអំណាចធានានៅការអនុវត្តប្រព័ន្ធប្រជាធិបតេយ្យនៅក្នុងសភាបានត្រឹមត្រូវប៉ុន្តែបើសិនជាយើងទាមទារមិនបានទេត្រូវតែវិលត្រឡប់មកជួបប្រជាពលរដ្ឋហើយសុំយោបល់ប្រជាពលរដ្ឋដើម្បីសម្រេចចិត្តចុងក្រោយឥឡូវប្រជាពលរដ្ឋបានសម្រេចចិត្តចុងក្រោយថាឲ្យគណៈបក្សសង្គ្រោះជាតិនៅឲ្យស្ងៀមហើយរកវិធីធ្វើយ៉ាងណាដើម្បីឲ្យមានការស៊ើបអង្កេតឲ្យបានត្រឹមត្រូវនាំមកនៅយុត្តិធម៌ជូនចំពោះពួកគាត់យើងក៏បានឯកភាពដូចខ្ញុំជម្រាបចឹងថានេះជាការឯកភាពមួយជាសាធារណៈឯកភាពមួយជាចំហដែលគេដឹងឮជាទូទៅទាំងក្នុងជាតិនិងអន្តរជាតិប៉ុន្តែដល់ឯកឧត្តមយឹមសុវណ្ណអ្នកនាំពាក្យរបស់គណៈបក្សសង្គ្រោះជាតិក៏ឆ្លើយថានឹងទៅរកតុល្យភាពអំណាចនៅក្នុងសភាទើបជួយប្រជាពលរដ្ឋបានជាការពិតថាតែមានតុល្យភាពវាប្រព័ន្ធប្រជាធិបតេយ្យទៅហើយប៉ុន្តែគេមិនអោយបើគេមិនអោយពេលយើងប្រឹងតរអីខ្ញុំគិតថាប្រហែលជាយើងតំណាងរាស្ត្រសង្គ្រោះជាតិមួយចំនួនទេដែលគាត់ទ្រាំមិនបានគាត់ចង់ទៅយកបរមងារជាឯកឧត្តមលោកជំទាវអានឹងខ្ញុំមិនដឹងណាថាគាត់ចង់អញ្ចឹងបើសិនជាចង់អញ្ចឹងបរាជ័យហើយជីវិតនយោបាយរបស់លោកជំទាវឯកឧត្តមនោះនឹងមិនអាចថិតទេតទៅទៀតទេអាណត្តិក្រោយមិនបាច់សង្ឃឹមទេអានឹងដឹងទាំងអស់គ្នាហ្មងដូច្នេះអ្វីដែលយើងនិយាយថ្ងៃនេះដោយលោកអិតសុខាបានជម្រាបថាដោយក្តីស្រឡាញ់យើងចង់ឲ្យប្រជាពលរដ្ឋឆ្នះដើម្បីកសាងប្រទេសយើងឲ្យទៅជាប្រទេសមួយមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដមាននីតិរដ្ឋត្រឹមត្រូវដោយអំណាចទាំង3វាឯករាជ្យត្រឹមត្រូវស្របតាមបទដ្ឋាននៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលប្រទេសជឿនលឿនលើពិភពលោកគេអនុវត្តរួចហើយគេបានជោគជ័យក៏អភិវឌ្ឍប្រទេសគេរីកចម្រើនដូច្នេះយើងចង់បានបែបហ្នឹងហើយបើសិនជានិយាយភាសាឲ្យស្រួលស្ដាប់ទៅថាបើយើងនៅតែមិនខ្លាចស្លាប់ទេយើងឃើញថាភ្លើងហើយនៅតែចូលហើយក៏យើងមិនដឹងថាម៉េចទេប៉ុន្តែប្រហែលប្រជាពលរដ្ឋគាត់មិនសុខចិត្តទេហើយគណៈបកប្រជាជនតាមខ្ញុំស្ដាប់សមាជិកគណៈបកពិសេសគឺប្រព័ន្ធផ្សព្វផ្សាយសម្ដែងមតិក្នុងគណៈបកប្រជាជនក៏គេថាដែរថាគណៈបកសង្គ្រោះជាតិមានចំហមិនច្បាស់លាស់ដូច្នេះខ្ញុំបាទថ្ងៃនេះក៏សំណូមពរឲ្យគណៈបក្សសង្គ្រោះជាតិមេត្តាបញ្ជាក់អំពីចំហឲ្យបានច្បាស់លាស់ពីព្រមមុនយើងជឿហើយមុននេះក្រោយពេលថ្ងៃ6ខែតុលាឆ្នាំ2013យើងជឿ 100% ទៅលើគណៈបក្សសង្គ្រោះជាតិប៉ុន្តែដល់អ្នកនាំពាក្យ
ឯកឧត្តមយើងសវណ្ណគាត់ថ្លែងនៅវត្ថុអាស៊ីសេរីថ្ងៃទី13ខែតុលាឆ្នាំ2013គាត់ថាចង់ទៅរកតុល្យភាពអំណាចនៅក្នុងរដ្ឋសភាហើយតុល្យភាពអំណាចបើប្រធានសភាអត់បានទៅយកតុល្យភាពអំណាចបើគណៈកម្មការអចិន្ត្រៃយ៍មួយចំនួនគេប្រាប់ហើយតែគេមិនអោយទេបើគណៈគេអោយតុល្យភាពអំណាចយើងក៏ដោះមិនអាចអោយគេអោយសភាដំណើរការបានរាជរដ្ឋាភិបាលក៏មិនអាចដំណើរការបានដូច្នេះយើងទៅរកអីនោះប្រហែលជាទៅរកតំណែងមួយទេបើយើងទៅរកតំណែងមួយអានេះខ្ញុំមិនដឹងថាម៉េចទេក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិគួរតែបញ្ជាក់ជាថ្មីឡើងវិញហើយគួរតែមានបទបញ្ជាផ្ទៃក្នុងដើម្បីបង្ហាញនៅចំហឯកភាពគ្នាឲ្យប្រជាពលរដ្ឋបានស្ងប់ចិត្តផងដែរសូមអរគុណលោកវិទិនដែលបានបញ្ចេញទស្សនៈបន្ថែមទៅកាន់ប្រជាពលរដ្ឋអ្នកស្ដាប់អំពីការចង់បានរបស់ប្រជាពលរដ្ឋទាក់ទងទៅនឹងជំហររបស់គណៈបក្សសង្គ្រោះជាតិនៅពេលនេះលោកចៅក្រនមានអ្វីជាការព្រួយបារម្ភចំពោះជំហររបស់គណៈបក្សសង្គ្រោះជាតិបន្ទាប់ពីអ្នកនាំពាក្យបានឆ្លើយសំណួរជាមួយនឹងវិទ្យុអាស៊ីសេរីកាលពីព្រឹកមិញនេះជាបឋមខ្ញុំសូមគោរពបងប្អូនខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកដែលកំពុងតែស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពខ្ញុំក៏មិនខុសពីប្រជាពលរដ្ឋខ្មែរព្រោះខ្ញុំនៅក្នុងថ្នាក់មូលដ្ឋានចប់ហើយខ្ញុំបានចូលប្រឡូកគ្រប់នឹងមជ្ឈដ្ឋានរបស់ប្រជាពលរដ្ឋហើយខ្ញុំបានដឹងការរយៈជ្រៅប៉ុន្តែខ្ញុំឃើញហើយកន្លងមកគឺខ្ញុំបានគឺធ្វើការវិភាគទៅឃើញធ្វើឲ្យបងប្អូនខ្មែរប៉ះទៅសង្កេតទៅលើអារម្មណ៍របស់បងប្អូនខ្មែរមួយចំនួននៅក្រៅស្រុកថាពួកខ្ញុំនេះជាលក់ក្បាលលក់អីបងប្អូនឈប់ប្រើភាសាអស់ហ្នឹងខ្ញុំមិនដែលមានកំណត់ឬមានទឹកចិត្តឯណាក្បត់នៅឧត្តមគតិរបស់ខ្ញុំទេខ្ញុំមកនិយាយនេះខ្ញុំសូមប្រាប់បងប្អូនឲ្យច្បាស់ថាខ្ញុំផ្សងនឹងគ្រោះថ្នាក់ជាងបងប្អូនខ្ញុំនៅសមរភូមិមុខប៉ុន្តែអ្វីដែលខ្ញុំព្រួយបារម្ភខ្ញុំសូមប្រាប់បងប្អូនឲ្យដឹងថាជាតិរបស់យើងត្រូវការយើងបើសិនជាយើងមិនចូលរួមចំណែកក្នុងការជួយជាតិយើងទេនេះជាឱកាសចុងក្រោយហើយព្រោះអីទឹកដីរបស់យើងបានស្រែកហៅដង្ហោយឲ្យយើងខ្មែរចំនួននេះឲ្យងើបឡើងដើម្បីជួយជាតិយើងមិនត្រូវបន្តិចបង្អាក់ឬមានទស្សនៈបែបណាចោតនៅនេះចោតនៅនោះទេយើងឈប់ពីការលៀបពណ៌ជាតិសាសន៍យើងតទៅទៀតកាលណាបើយើងលៀបពណ៌ជាតិសាសន៍យើងនាំឲ្យយើងធ្លាក់ទៅក្នុងកលល្បិចរបស់បរទេសខ្ញុំមានការព្រួយបារម្ភណាស់បងប្អូនហើយខ្ញុំព្រួយបារម្ភជាងបងប្អូនទៅទៀតព្រោះអីកាលណាបើយើងធ្លាក់ចូលក្នុងអន្ទាក់របស់ពួកកុម្មុយនីម្ដងនេះទៀតដោយយើងចូលសុខចិត្តទទួលយកអំណាចនិងបុណ្យស័ក្តិហើយបំភ្លេចអ្វីដែលជាការសន្យាចំពោះរាជខ្មែរនេះជាការបំផ្លាញទឹកចិត្តគាត់ចុងក្រោយរាជខ្មែរតែនិយាយថាបើគណៈបកប្រឆាំងលើកនេះចូលទៅរួមជាមួយនឹងរដ្ឋាភិបាលឬចូលទៅក្នុងសភាដោយបំភ្លេចនៅអ្វីដែលបានសន្យាការរកយុត្តិធម៌ឲ្យម្ចាស់ឆ្នោតទេគឺគាត់អស់ទឹកចិត្តនឹងជាការចូលរួមនៅក្នុងសង្គមទី1ទី2ខ្ញុំបានប្រាប់គាត់ថាគុំអស់សង្ឃឹមយើងអត់ចូលរួមនៅក្នុងសង្គមទៅទៀតនោះក៏យើងមានន័យថារួមដៃជាមួយគណៈបកប្រឆាំងនៅក្នុងការបំផ្លាញជាតិយើងដែរយើងត្រូវតែងើបឡើងហើយខ្ញុំសូមប្រកាសប្រាប់គណៈបកប្រឆាំងហើយបើមានចំហមិនច្បាស់លាស់ទេសូមលោកប្រាប់ទៅថាពួកលោកមិនហ៊ានទេកុំឲ្យប្រជាជនអស់សង្ឃឹមឥឡូវប្រជាជននៅជនបទគេនិយាយថាម៉េចគេថាមកធ្វើបាតកម្មនឹងស្អីមកតែអង្គុយរហូតដល់ស្អីសមាធិអុចធូបស្អីគេអស់សង្ឃឹមទៅមកណាគេថាអស់ទឹកចិត្តគាត់មកម្ដងអស់រាប់ម៉ឺនលុយសហុយគាត់លក់មន់លក់ទាលក់ឆ្កែគាត់មកធ្វើដំណើរមកពីខេត្តណាគាត់ចង់ចូលរួមបាតកម្មរឿងបញ្ហាស្រុករបស់គាត់កូនចៅរបស់គាត់យួនចូលពីស្រុកប្រាប់អស់លោកឥឡូវសមាជថ្ងៃ6លោកនិយាយច្បាស់ណាសមាជថ្ងៃ6មាន10ចំណុចប៉ុន្តែខ្ញុំថា10ចំណុចអីអាចាំតែចំណុចមួយលើទេអា9ចំណុចទេគង់តែបានទេបើអាមួយចំណុចហ្នឹងរកយុត្តិធម៌ឲ្យប្រជាជនខ្មែរបានសិនណាបង្កើតគណៈកម្មការចម្រុះរកយុត្តិធម៌សិលឹកឆ្នោតឲ្យប្រជាជនខ្មែររកអាចំណុចហ្នឹងមួយឃើញបានទាំងអស់ណាអាអំណាចប្រធានសភាអាតលយៈស្អីណាបញ្ហាអន្តរប្រវេសអាទូរទស្សន៍ស្អីហ្នឹងវាបានឲ្យឯងអាប្រមាណចំណុចហ្នឹងណាអញ្ចឹងអាចំណុចទី1ហើយយើងទាពេជ្រតម្លៃខ្ពស់ណាប៉ុន្តែចុងក្រោយគេឲ្យប្រាក់ក៏ចង់យកដែរទាបកប្រឆាំងម៉ាក់ហ្នឹងមិនតម្លៃយើងតម្លៃពេជ្រហើយដល់តែគេឲ្យត្រឹមតែប្រាក់នេះចង់យកចង់ចូលណាតើវាសមចំហរបស់អស់លោកដែលនិយាយដែរហើយលោកនិយាយថាគោរពឆន្ទៈរាជភាសានេះមិនឆន្ទៈរាជណាឆន្ទៈរាជនេះគឺចង់បានអីបង្កើតគណៈកម្មការចម្រុះរកភាពមិនប្រក្រតីនៃសិលឹកឆ្នោតរកយុត្តិធម៌ឲ្យម្ចាស់ឆ្នោតហើយលោកតាមប្រធានគណៈបកស្ដីទាំងលោកយឹមសវណ្ណអីនិយាយច្បាស់ណាគ្មានយុត្តិធម៌គឺគ្មានសន្តិភាពឥឡូវមានយុត្តិធម៌ដល់នេះនៅមិនក៏លោកចង់បានតលយៈភាពអំណាចស្អីអត់ចង់ប្រធានសភាកុំអាចនិយាយតលយៈភាពអំណាចហ្នឹងនិយាយឲ្យច្បាស់ភាសាហ្នឹងភាសាចង់ចូលទេណាហ្នឹងបើគេឲ្យតលយៈភាពអំណាចទៅនេះគ្មាននិយាយរឿងស្លឹកឆ្នោតទេណាចេញមកលេងសិទ្ធិកាឡាម៉ាក់ហ្នឹងហើយអ្នកនាំពាក្យអញ្ចឹងនិយាយអញ្ចឹងណាcòn cả lá chanh móc trong đăng bát đấy đăng đọc cái giáo tiếng này anh nát ở riêng mà trái snow lúc trong mạch này hay tầm nang riêng mà chúng muốn trong đăng này trong tại chỗ này
ខ្ញុំមិនដឹងទេណាបងប្អូននៅស្រុកក្រៅអត់ច្បាស់អីពួកខ្ញុំនៅនេះខ្ញុំដឹងហើយបើចូលគឺជាការបំផ្លាញហើយបងប្អូនដឹងទេបងប្អូនឯងដល់ពេលចែកអ្នកនយោបាយចឹងនិយាយថាអាណាដូចតែអាណាហើយបើយើងនេះអាណាដូចតែអាណាហ្នឹងយ៉ាងម៉េចយើងត្រូវចូលរួមក្នុងសង្គមមកពីយើងនេះចេះចែកមកដល់គេនិយាយប្រាប់ទៅការពិតទៅថាគេចេះថាគេចោះលក់ថាបំផ្លាញគ្នាឯងបងប្អូនមើលបេះដូងពួកយើងមិនមែនមានបំណងកំទេចអ្នកណាមួយទេមានបំណងដើម្បីចូលរួមចំណែកក្នុងការរិះគន់ស្ថាបនាពលជាតិរបស់យើងធ្លាក់ទៅក្នុងស្ថានភាពមាត់ជ្រុះណាគ្រោះមហន្តរាយជនជាតិយួនចូលពេញស្រុកប៉ុន្តែយើងអាមានចំហមិនច្បាស់លាស់ហ្នឹងលើមើលគណៈបកពុនវិច្ចយើងមើលអាមានចំហមិនច្បាស់លាស់ហ្នឹងឃើញយ៉ាងម៉េចវាអាលាយម្ដងថ្ងៃនេះដល់សារអីអាចចំហមិនច្បាស់លាស់ឥឡូវគណៈបកសង្គ្រោះយ៉ាងម៉េចការបោះឆ្នោតអំពាវនាវឲ្យខ្មែររួបរวมគ្នាដើម្បីសង្គ្រោះជាតិឥឡូវចង់ម៉េចមកអំពាវនាវខ្មែរចូលធ្វើបាតកម្មដើម្បីសង្អស់លោកវិញណាចង់ទៅកាន់តំណែងចឹងសូមប្រាប់លោកមុនហើយណាបើអំពាវនាវលោកយកប្រជាជនធ្វើជាឈ្នន់នេះណាដើម្បីអស់លោកទៅកាន់តំណែងគឺទី1ខ្ញុំសូមអំពាវនាវដល់តំណាងគណៈកម្មការសហជីពទាំងអស់មានលោករងឈុនលោកជាមនីលោកមុំសំណងដោលោកមិននៅត្រូវនៅស្ងៀមទេលោកត្រូវតែងើបឡើងសមាគមរបស់លោកហ្នឹងតាំង24ខែក្រុងហ្នឹងត្រូវដឹកនាំប្រជាជនធ្វើបាតកម្មប្រឆាំងគណៈបកប្រឆាំងមុនគេបើមិនចូលប្រជុំដោយទទួលយកអំណាចស្អីតរយៈភាពអំណាចស្អីណាខ្ញុំប្រាប់លោកមុនទៅហើយបាទខ្ញុំចៅសននឹងដឹកនាំប្រជាជនដែរខ្ញុំចូលរួមខ្ញុំមិនខ្លាចស្លាប់ខ្ញុំប្រាប់អស់លោកថាខ្ញុំអាណិតជាតិខ្ញុំមានកូនប្រពន្ធនៅលោកដែរខ្ញុំមិនត្រូវសងរឿងគ្រោះថ្នាក់ចំពោះជាតិទេព្រោះអីគ្រួសាររបស់ខ្ញុំត្រូវការខ្ញុំជាបង្គោលក្នុងការចិញ្ចឹមបីបាច់កូនបើអត់ពីខ្ញុំគ្រួសារខ្ញុំលំបាកណាប៉ុន្តែខ្ញុំហេតុអីបើខ្ញុំសងនឹងគ្រោះថ្នាក់ខ្ញុំសិក្សាអំពីបញ្ហាសង្គមទីជំរឿជួនកាលខ្ញុំស្រក់ទឹកភ្នែកខ្ញុំអាណិតជាតិរបស់ខ្ញុំហេតុអីបានជាខ្ញុំខំសងមិនខ្លាចគ្រោះថ្នាក់នេះខ្ញុំថាបើជាតិខ្មែរម្នាក់ខ្លាចតែគ្រោះថ្នាក់សំងំតសក់ណាដោយពាក្យគេថាសាច់មិនបានស៊ីយកចង់ជួកណានៅយកចោះភ្នើមកទៀតឃ្លៀកភាសាអស់នេះបងប្អូនត្រូវចឹងជាភាសារបស់ពួកបរទេសគេឲ្យខ្មែរមិនងើបឡើងប្រឆាំងនឹងគេម្នាក់គិតតែប្រយោជន៍តខ្លួនអ្នកណាក៏ចង់បានសេចក្តីសុខដែរប៉ុន្តែសុខអីសុខនៅក្នុងកាជះក្បាលជើងគេជន់ក្បាលចំនួនយើងហើយចុះកូនចៅយើងចំនួនក្រោយទៀតយ៉ាងម៉េចហើយយើងម្នាក់អត់ងើបសំងំសុខសមនឹងយួនថាយើងជាអានដើក្នុងស្នូកវាសមហើយជនជាតិយើងហ្នឹងហើយចុះបើយើងយ៉ាងម៉េចគណៈបកប្រឆាំងវាមិនច្បាស់ជាប្រឆាំងហ្នឹងណាប្រឆាំងដើម្បីអីប្រឆាំងដើម្បីលំអឲ្យគណៈបកប្រជាជនកាន់អំណាចបន្តទៅទៀតយកលុយអន្តរជាតិក្រមញើសឈាមរបស់ប្រជាជនខ្មែរមកកសាងណាចឹងលោកឲ្យប្រឆាំងឲ្យច្បាស់ជាប្រឆាំងដើម្បីគោរពឆន្ទៈរាជឲ្យច្បាស់ជាឆន្ទៈរាជមិនត្រូវប្រើភាសាបែបហ្នឹងទេឥឡូវយើងមើលឆ្នាំ1958ខ្មែរដែលមានអព្យាក្រឹតមិនច្បាស់លាស់ហ្នឹងអាហ្នឹងគេហៅថាចំហមិនច្បាស់លាស់1958បើខ្មែរពិតជាមានចំហអព្យាក្រឹតច្បាស់លាស់ម្លេះខ្មែរមិនធ្លាក់ទៅក្នុងរបបកុម្មុយនីសខ្មែរមិនធ្លាក់ទៅក្នុងវិលវិឃាតទេអាហ្នឹងឯងដែលចំហមិនច្បាស់លាស់ឥឡូវមិនលោកចង់យកគម្រោងហ៊ុនវៃទៀតទេបើលោកចង់យកគម្រោងហ៊ុនវៃលោកចាំទុកឲ្យហើយប្រជាជនខ្មែរត្រូវងើបឡើងយើងធ្វើជាតំណាងដោះស្រាយបញ្ហាសង្គមដល់យើងបើអស់លោកណាមិនគោរពឆន្ទៈរាជព្រោះអស់លោកនោះមានតែ55សម្លេងបងប្អូនយើងជាង2លានសម្លេងបោះឆ្នោតដល់អស់លោកអញ្ចឹងយើងមិនត្រូវអោបដៃឲ្យអស់លោកនឹងធ្វើអំពើផ្ដេសផ្ដាស់យកសិលឹកឆ្នោតរបស់យើងយកឆន្ទៈរបស់យើងយកជាតិរបស់យើងមាតុភូមិរបស់យើងទៅជន់ឈ្លីតាមអំពើចិត្តរបស់អស់លោកតទៅទៀតទេសូមអរគុណណាស់លោកចៃសនដោយសារតែលោកបានលើកឡើងដូចជារឿងក្តៅបន្តិចតកតងទៅនឹងជំហររបស់គណៈបកសង្គ្រោះជាតិនេះព្រោះកន្លងមកយើងបានលើកក្តៅចឹងដែរតែមានប្រតិកម្មពីលោកអ្នកស្ដាប់មួយចំនួនក៏បានកោតសរសើរហើយមួយចំនួនទៀតក៏បានស្ដីបន្ទោសប៉ុន្តែមិនថ្លៃទេនេះគឺជាការមួយដើម្បីជាបទពិសោធន៍ប៉ុន្តែអ្វីដែលយើងធ្វើកិច្ចពិភាក្សាកន្លងមកឬក៏នៅពេលនេះគឺចង់ឲ្យគណៈបកសង្គ្រោះជាតិគោរពឆន្ទៈប្រជាពលរដ្ឋនៅជាមួយប្រជាពលរដ្ឋដឹងសុខទុក្ខជាមួយនឹងប្រជាពលរដ្ឋឲ្យខានតែបានបើសិនជាមានចំហដោយលោកយុនសវណ្ណបានលើកឡើងអំពីតលយៈភាពអំណាចនោះយើងនឹងចូលតាក់គេម្ដងទៀតនេះជាការព្រួយបារម្ភនេះតែបើមិនចូលវាជាការល្អប្រសើរសម្រាប់ពលរដ្ឋខ្មែរទាំងមូលឬក៏ប្រទេសជាតិទាំងមូលទៅវិញឥឡូវនេះខ្ញុំសូមផ្ដល់ឱកាសជាចុងក្រោយឲ្យលោកសិនតិនដោយសារតែលោកចៅសនបានលើកឡើងរឿងក្តៅបន្តិចហើយតើលោកមានអីបន្ថែមទៀតបាទសូមជឿជំហររបស់ខ្ញុំក៏ដូចជាជំហរលោកចៅសនហើយក៏ដូចជាជំហររបស់ប្រជាពលរដ្ឋដែរគឺយើងគោរពនៅសេចក្តីសម្រេចចិត្តរបស់ប្រជាពលរដ្ឋនៅថ្ងៃទី6ខែតុលាឆ្នាំ2013តែគ្រាន់តែថាខ្ញុំមិនសូវក្តៅទៅជាតិដោយលោកចៅសនពេកប៉ុន្តែចិត្តខ្ញុំបើសិនជាគណៈបកសង្គ្រោះជាតិគាត់ធ្វើដូចអ្នកនាំពាក្យរបស់គាត់អញ្ចឹងវាឈឺចាប់ខ្លាំងណាស់ម្យ៉ាងទៀតខ្ញុំគ្រាន់តែជម្រាបថាពួកខ្ញុំគ្មានផលប្រយោជន៍អីជាមួយគណៈបកទេតែគ្រាន់តែជាអ្នកគ្រប់គ្រងនៅយុត្តិធម៌គ្រប់គ្រងនៅសច្ចធម៌ហើយជាខ្មែរមួយរូប
ចង់បាននៅប្រទេសជាតិសុខសាន្តចង់ឲ្យប្រទេសជាតិរីកចម្រើនទៅតាមស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលគេគិតថាសេរីពហុបកនឹងនាំឲ្យជាតិខ្មែររួចផុតពីសង្គ្រាមរួចផុតពីកញ្ញាមដៃរបស់យួនដូច្នេះខ្ញុំគ្រាន់តែជម្រាបផ្សាយជាថ្មីម្ដងទៀតនិងរំលឹកឡើងវិញថាឯកឧត្តមកឹមសុខាគាត់បានប្រកាសម្ដងហើយម្ដងទៀតថាបើសិនជាតំណាងរាស្ត្ររូបណាទៅចូលគណៈបកប្រជាជនហើយគាត់ដឹងគាត់អោយប្រជាពលរដ្ឋទៅបាតកម្មទាមទារយកមកវិញស្លឹកឆ្នោតនៅមុខផ្ទះពេកភាពតំណាងរាស្ត្រនោះទៅអានេះចំណុចមួយចំណុចទី2ខ្ញុំទើបតែសរសើរថ្មីខ្ញុំថាគណៈបកសង្គ្រោះជាតិមួយលើកនេះគឺល្អមែនទែនតំណាងរាស្ត្រដែលជាប់ឆ្នោតហើយលោកនៅស្ងៀមលោកនៅជុំវិញសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំរបស់លោកគឺមិនមានសមាជិករូបណាមួយទៅខុបខិតជាមួយគណៈបកប្រជាជនដើម្បីសុំអំណាចសុំតំណែងជាឯកឧត្តមសុំងារជាលោកជំទាវឯកឧត្តមនោះទេនេះជាចំហមួយជាឧត្តមគតិមួយដែលពួកយើងគោរពហើយសុំសរសើរហើយនឹងថ្លែងអំណរគុណប៉ុន្តែឥឡូវនេះដល់លឺឯកឧត្តមយឹមសវណ្ណលោកមានប្រសាសន៍ក្នុងឋានៈជាអ្នកនាំពាក្យរបស់គណៈបកមួយមិនមែនវារឿងធម្មតាទេអានឹងមានន័យថាជាផ្លូវច្បាប់គឺអ្នកនាំពាក្យនេះហើយដែលតំណាងឲ្យគណៈបកហើយយកសេចក្តីសម្រេចរបស់គណៈចិនត្រៃយកសេចក្តីសម្រេចរបស់បកទាំងមូលដើម្បីបង្ហាញជាសាធារណៈដែលធ្វើឲ្យយើងមានការព្រួយបារម្ភដូច្នេះសរុបសេចក្តីមកសូមឲ្យគណៈបកសង្គ្រោះជាតិពិនិត្យឡើងវិញហើយបើសិនជាខ្ញុំថាយល់ល្អឯកឧត្តមយឹមសវណ្ណអាចសម្រាប់ធ្វើជាអ្នកនាំពាក្យរបស់គណៈបកសិនទៅហើយយើងអាចតែងតាំងថ្មីគេហៅមនុស្សថ្មីខ្ញុំចង់បានមនុស្សថ្មីខ្ញុំអត់ចង់បានដែលដូចគណៈបកប្រជាជនទេគឺយើងមានអ្នកនាំពាក្យថ្មីមួយថ្មីស្រឡាងពិសេសយុវជនរៀបក្មេងបន្តិចទៅអ្នកនាំពាក្យទៅដូចក្រោយបើជាងពីព្រោះតកណាចាស់ហើយនៅផ្អែមកៅអីនឹងតដែលពេកចេះតែវិញ្ញាណអញមិនបានចូលដូចអង្គុយមិនសូវស្រួលសោះទៅរកទៅវិធីចង់ចូលដូច្នេះខ្ញុំសូមបញ្ជាក់ផ្សាយជាថ្មីម្ដងទៀតអំពីអ្នកនយោបាយគឺជាមនុស្សដែលមានចិត្តសង្គ្រោះសម្រាប់ប្រទេសជាតិរបស់ខ្លួនសម្រាប់ជាតិរបស់ខ្លួនហើយអ្នកនយោបាយគឺជាអ្នកដែលមានឧត្តមគតិពីព្រោះយើងទៅធ្វើនយោបាយដើម្បីសម្រេចនូវគោលដៅរបស់យើងវាខុសនឹងអ្នកដែលគ្រប់គ្រងនយោបាយអ្នកដែលគ្រប់គ្រងនយោបាយទៅគាត់មើលឃើញមិនស្រួលទេគណៈបកនឹងបែបដូចមិនតំណងទេឈប់អញទៅបោះឆ្នោតឲ្យអ្នកនេះទៅគ្រប់គ្រងឲ្យអ្នកនោះដោយឡែកតំណាងរាស្ត្រសិតតែនៅក្នុងគណៈកម្មការអចិន្ត្រៃយ៍នៅក្នុងគណៈកម្មការនយោបាយរបស់គណៈបកដូច្នេះវាចូលក្នុងថ្នាក់ជាអ្នកនយោបាយហើយបើយើងគ្មានឧត្តមគតិសោះចូលមករកបនរស័ក្តិនឹងវាដូចទម្ងន់នៃគុណធម៌ទម្ងន់នៃសិលធម៌វាអត់លើសប្រជាប្រដ្ឋសាមញ្ញដូច្នេះខ្ញុំចង់ឲ្យឯកឧត្តមទាំងអស់ត្រូវតែមានគុណធម៌មានសិលធម៌មានចំណេះដឹងមានឧត្តមគតិធ្ងន់ជាប្រជាប្រដ្ឋសាមញ្ញហើយហ៊ានលះបង់ដើម្បីប្រយោជន៍ប្រទេសជាតិចាំចូលមកធ្វើនយោបាយឧទាហរណ៍ដូចខ្ញុំឲ្យចៅសនយើងរងថ្ងៃនេះនិយាយតាមមុខជួងយើងចៅសនថាគ្រោះថ្នាក់ណាស់មិនមែនមិនខ្លាចស្លាប់ទេណាខ្លាចទេណាគេវាយឈឺណាបាញ់ត្រង់ឈឺណាមិនខ្លាចប៉ុន្តែអាខ្លាចនោះវាតិចជាងអាការព្រួយបារម្ភចំពោះប្រទេសជាតិរបស់យើងដែលយើងឃើញហានិភ័យនៅចំពីមុខយើងហើយគ្រោះប្រទេសជាតិនៅចំពីមុខយើងហើយដូច្នេះវាជាភពសំណាងល្អមួយដែរអាការភ័យរបស់យើងហើយវាមកជួបពោះខ្មែរពោះនេះឲ្យយើងបាននិយាយឲ្យដឹងថាយើងភ័យយើងព្រួយយើងមានគំនិតអញ្ចេះដើម្បីរួមមេភាគទៀតសម្រាប់ជួយពង្រឹងប្រទេសជាតិយើងជួយកសាងប្រទេសជាតិយើងហើយបើសិនជាគ្មានខ្មែរពោះនេះទេនិយាយខ្លាំងដូចយើងទៅពោះផ្សេងទៀតពិសេសពោះ105បែបទេមិនសូវហ៊ានចាក់ទេនិយាយត្រង់មិនសូវហ៊ានចាក់ទេក៏ប៉ុន្តែខ្ញុំយ៉ាងណាថ្លែងអំណរគុណចំពោះលោកតាមុំស្រងដូដែរបានជួយប្រទេសជាតិធំធេងណាស់វត្ថុរបស់គាត់នឹងជួយធំធេងណាស់ក៏ប៉ុន្តែពួកខ្ញុំជាមនុស្សដែលមាននិស្ស័យជាអ្នកនិយាយត្រង់និយាយចំនិយាយដើម្បីតែសេចក្តីស្រឡាញ់នេះយើងស្រឡាញ់ទេបើយើងនិយាយនឹងដូច្នេះសរុបសេចក្តីមកចុងក្រោយសូមឲ្យមិត្តអ្នកស្ដាប់ទាំងអស់ក៏ដូចជាគណៈបក្សសង្គ្រោះជាតិថាយើងមិនមានចេតនាណាមួយរុញឲ្យគណៈបកនេះធ្លាក់ទឹកទេតែយើងមានចិត្តជាអ្នកស្រឡាញ់គណៈបកនេះសម្ដីគេថាពាក្យផ្អែមល្ហែមវាអាចធ្វើឲ្យយើងជឿពោះប៉ុន្តែលវីងជូចត់ហ្នឹងក៏បានទៅជាឆ្នាំតែប៉ុណ្្នឹងនេះសរុបខ្លីមកពាក្យបុរាណខ្មែរក៏ថាយ៉ាងដូចនេះហើយខ្ញុំសង្ឃឹមថាឯកឧត្តមទាំងអស់ដែលជាសមាជិកគណៈបកដែលជាបេក្ខភាពតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិរួមទាំងថ្នាក់ដឹកនាំទាំងអស់គឺជាមនស្ស
គឺជាអ្នកដែលមានឧត្តមគតិមានទស្សនវិស័យត្រឹមត្រូវមុនពេលដែលចូលប្រកួតប្រជែងជាអ្នកនយោបាយដើម្បីសង្គ្រោះប្រទេសជាតិសូមអរគុណបាទអរគុណណាស់លោកសុនតិនដោយសារតែពេលវេលាយើងដល់កំណត់ហើយខ្ញុំសូមបញ្ចប់ការពិភាក្សាតាក់ទងទៅនឹងក្តីព្រួយបារម្ភរបស់ជំហររបស់គណៈបកសង្គ្រោះជាតិនៅពេលនេះហើយខ្ញុំបាទនឹងព្យាយាមទំនាក់ទំនងជាមួយនឹងអ្នកនាំពាក្យលោកយឹមសវណ្ណនៅពេលក្រោយនេះដើម្បីឲ្យលោកអ្នកបានជ្រាបថាតើជំហរនឹងវាយ៉ាងដូចម្តេចចំពោះប្រជាពលរដ្ឋដែលគាត់សម្ដែងការព្រួយបារម្ភដូច្នេះនៅពេលនេះខ្ញុំបាទសុខាសូមអរគុណសូមជម្រាបលាមុននឹងជម្រាបលាសូមថ្លែងអរគុណលោកសុនតិនលោកចៅសនដែលជាឱកាសមកធ្វើការពិភាក្សាជុំវិញការព្រួយបារម្ភជម្រាបជូនឲ្យលោកអ្នកស្ដាប់បន្ថែមទៀតទាក់ទងនឹងរឿងជាតិទាំងអស់គ្នាជម្រាបលាបាទសូមអរគុណសូមអរគុណចាលោកអ្នកនាងស្ដាប់ជាទីមេត្រីឆ្លៀតក្នុងឱកាសនេះផងដែរសូមជម្រាបជូនដំណឹងដល់លោកឈុនប៉ាច់ជាសប្បុរសជនខ្មែររស់នៅប្រទេសអូស្ត្រាលីបានផ្ញើថវិកាមកកាន់វិទ្យុខ្មែរប៉ុស្តិ៍តាមរយៈកញ្ញាមូនស៊ីម៉ុនទឹកប្រាក់ចំនួន$366ជូនទៅដល់ជនរងគ្រោះដោយសារទឹកជំនន់ចាដោយសារតែទឹកប្រាក់នេះមានបញ្ហាខុសឈ្មោះដូច្នេះខាងក្រុមការងារវិទ្យុខ្មែរប៉ុស្តិ៍ពុំអាចទទួលថវិកានេះបានទេបើសិនជាលោកអ្នកទទួលដំណឹងនេះសូមមេត្តាទំនាក់ទំនងមកកាន់កញ្ញាមូនស៊ីម៉ុនម្ដងទៀតសូមអរគុណតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាសន៍មួយផ្សេងទៀតរវាងលោកអ៊ិតសុខាជាមួយលោកយឹមសវណ្ណអ្នកនាំពាក្យរបស់គណៈបកសង្គ្រោះជាតិទាក់ទងទៅនឹងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋទៅនឹងជំហររបស់គណៈបកសង្គ្រោះជាតិចាចង់ដឹងថាតើកិច្ចសម្ភាសន៍មានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទខ្ញុំសូមជម្រាបសួរលោកយមសវណ្ណជុំវិញនឹងការធ្វើបទសម្ភាសន៍ខ្លីជាមួយនឹងវិទ្យុអាស៊ីសេរីទាក់ទងទៅនឹងការទាមទារយកតុល្យភាពអំណាចនៅក្នុងសភាហ្នឹងជាជាងទាមទារនៅប្រធានសភាហ្នឹងតើលោកមានអីជាការបកស្រាយពលរដ្ឋជាអ្នកវិភាគនៅវិទ្យុខ្មែរប៉ុស្តិ៍មានការព្រួយបារម្ភអំពីជំហររបស់គណៈបកសង្គ្រោះជាតិដែលខុសពីជំហរពីសមាជមហាជនកាលពីថ្ងៃទី6តុលាកន្លងទៅនោះបាទអត់មានអ្វីដែលមានការខុសគ្នាទេសូមបងប្អូនម្ចាស់ឆ្នោតនៃគុំបារម្ភឲ្យតុល្យភាពអំណាចនៅក្នុងរដ្ឋសភានៅក្នុងស្ថាប័នប្រជាធិបតេយ្យជាតិសំខាន់គ្រាន់តែជាចំណុចមួយចំនួននៅក្នុងចំណោមចំណុចដែលសមាជមហាជនបានសម្រេចកាលពីថ្ងៃទី6ខែតុលាទេយើងចង់មានន័យថានៅក្នុងរដ្ឋសភាគណៈបកសង្គ្រោះជាតិគឺសូមធ្វើម៉េចទាមទារយកឲ្យមានប្រព័ន្ធមួយដែលអាចនឹងការពារផលប្រយោជន៍ប្រជាពលរដ្ឋការពារផលប្រយោជន៍ជាតិបានមិនធ្វើដោយកាលពីអាណត្តិមុនដែលយើងគ្រាន់តែចូលទៅអង្គុយនៅក្នុងសភាហើយយើងមិនអាចការពារផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាពលរដ្ឋបាននោះទេកាលណាយើងមានតុល្យភាពអំណាចកាលណាយើងមានសម្លេងគ្រប់គ្រាន់នៅក្នុងគណៈអចិន្ត្រៃយ៍រដ្ឋសភានៅក្នុងរដ្ឋសភាទាំងមូលពេលនោះគឺយើងនឹងអាចការពារផលប្រយោជន៍ជាតិរបស់យើងបានខ្លះនៅក្នុងក្របខ័ណ្ឌនៃអំណាចរបស់អ្នកតំណាងរាស្ត្រក៏ដូចជារដ្ឋសភាបាទប៉ុន្តែចំហគណៈបកសង្គ្រោះជាតិចង់បានតុល្យភាពអំណាចជាងការស្វែងរកនៃការពិតដែលសិលឹកឆ្នោតដែលគិតថាមិនមានភាពមិនប្រក្រតីដូចខ្ញុំជម្រាបជូនអំបញ្ញមិញអញ្ចឹងការពិតយុត្តិធម៌ក៏យើងកំពុងតែរកជូនប្រជាពលរដ្ឋហើយការធ្វើការនៅក្នុងរដ្ឋសភាក៏ជាផ្លូវមួយក៏ជាមធ្យោបាយមួយដើម្បីឈានទៅរកការពិតនិងយុត្តិធម៌ជូនម្ចាស់ឆ្នោតដែរប្រសិនបើការទាមទារតុល្យភាពអំណាចគណៈបកប្រជាជនកម្ពុជានៅតែចានចោលទៀតថាជំរឿសរបស់គណៈបកសង្គ្រោះជាតិធ្វើមកទៀតបាទជំរឿសរបស់យើងគឺគោរពឆន្ទៈប្រជារាស្ត្រនិងបើប្រជារាស្ត្រមិនឲ្យយើងចូលប្រជុំរដ្ឋសភាយើងនឹងមិនចូលប្រជុំរដ្ឋសភាហើយយើងតស៊ូមតិជាមួយនឹងម្ចាស់ឆ្នោតតទៅទៀតប៉ុន្តែឥឡូវគាត់បានបង្ហាញពីជំរឿសហើយថាគាត់ចង់ឲ្យធ្វើបាតកម្មដើម្បីទាមទារតែមួយចំណុចទេគឺចំណុចទី1គឺថាទាមទារបង្កើតគណៈកម្មាធិការចម្រុះនឹងប៉ុន្តែដោយសារឬលោកបានលើកឡើងនៅក្នុងវិទ្យុអាស៊ីសេរីថាទាមទារយកតុល្យភាពអំណាចនេះធ្វើឲ្យគាត់មានការអន់ចិត្តនោះបាទខ្ញុំចង់ជម្រាបថាគ្រប់ទម្រង់ទាំងអស់ឲ្យតែរកយុត្តិធម៌ឲ្យតែរកការទឹកជូនម្ចាស់ឆ្នោតបានគឺគ្រប់មធ្យោបាយគ្រប់ទម្រង់ទាំងអស់អ្វីក៏ដោយវាមានជំរឿសផ្សេងពីគ្នាវាអាស្រ័យទៅលើការបដិញ្ញាចិត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិរបស់បេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនិងភាពឆ្លៀសវៃរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក៏ដូចជាតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិសំខាន់បំផុតយើងមើលឲ្យឃើញថាតើយុត្តិធម៌ជួនចំពោះម្ចាស់ឆ្នោតយើងត្រូវតែរកឲ្យបាននេះជាកិច្ចការសំខាន់ការពិតយើងត្រូវតែរកឲ្យបានទោះជានៅក្នុងទម្រង់បែបណាក៏ដោយបាទខ្ញុំសូមអរគុណលោកយមសវណ្ណដែលបានផ្ដល់កិច្ចសម្ភាសន៍ឆ្លើយតបជាមួយនឹងប្រជាពលរដ្ឋដែលជាអ្នកការព្រួយបារម្ភចំពោះជំហររបស់គណៈបកសង្គ្រោះជាតិនោះបាទអរគុណសូមជម្រាបលា
សាសនាចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីព្រះពុទ្ធសាសនាជុំវិញតួនាទីព្រះពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងពង្រឹងភាពយុត្តិធម៌ភាគទី3ជាភាគបញ្ចប់ចាដោយនាទីព្រះពុទ្ធសាសនាក្រោមប្រធានបទខាងលើនេះរៀបចំសម្របសម្រួលដោយលោករីជូចាចង់ដឹងថាតើនាទីព្រះពុទ្ធសាសនាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅទីធម្មជាតិច្រើនណាស់យកមកផ្សំជាមួយអាស្មៅលដកពីស្រែនោះមកធ្វើពីរលួយនោះបាទអង់គ្លេសគេហៅកុំពុកនោះគឺរលួយខ្មែរនោះហើយវាបានជាធម្មជាតិហើយជាមួយស្មៅមិនចោលទេបាទជាងក្បីផងបានអាចក្បីមកធ្វើជាធម្មជាតិនេះធ្វើស្រែពួកនឹងក្បីនឹងគោបាទអត់ប្រើត្រាក់ទ័រទេគាត់តែបាច់ទិញប្រេងចាំងទិញអីទេចុះហើយតាមវិធីធ្វើស្រែរបៀបថ្មីនេះគឺអត់បាច់ជំពាក់ទេឲ្យតែមានស្រែហើយមានក្បីបើតែជំពាក់ទៅក្បីនោះឯងមិនទិញត្រាក់ទ័រណាតែចេះប្រើរទេះវិញទៅណាដាក់តំណែងអីដាក់រទេះរយៈពេលខ្លីៗដាក់រទេះបានណាមិនប្រើតាំងក្បីវាបានហាត់ប្រាណមកបានដែរគូក្បីនោះមិននៅតែមួយកន្លែងទេតែអាចប្រើម៉ាស៊ីនមួយគឺម៉ាស៊ីនបូមទឹកអានោះវាអាចត្រូវប្រើបើយើងចោះដងយើងត្រូវមានម៉ាស៊ីនបូមទឹកប៉ុន្តែឥឡូវនេះនៅបាត់ដំបងគេចេះធ្វើម៉ាស៊ីនបូមទឹកប្រើខ្យល់បានហើយដូច្នេះមិនប្រើតាំងឲ្យខូចទីអាកាសទេណាបាទគ្រប់ខ្ញុំតែបងប្អូនចូលស្រែនឹងថាគោយន្តនោះវាប្រើឌីសេលបាទឌីសេលមានធាតុ sulfur តែអង់គ្លេសហៅ sulfur ខ្មែរមិនដឹងទៅអាធាតុស្អុយនោះគឺពីវាឆេះណាហើយយើងដើរតាមម៉ាស៊ីននោះយើងនេះគ្រោះថ្នាក់ម៉ាស៊ីនងាប់ទេវាងាប់ហើយណានឹងកើតមករៀបសួតខ្ញុំដើរតាមម៉ាស៊ីននេះយើងនេះយកអាធាតុ sulfur ទៅសួតទីនោះបើបងប្អូនប្រើនេះសូមតាមទងផ្សេងឲ្យខ្ពស់ទូក្បាលមនុស្សណាបងទៅធ្វើអាធាតុនោះឲ្យនឹងសម្រាប់ខ្លួនឯងទេបាទសូមបងប្អូនតែមិនទៅប្រើគោក្បីទៅគោក្បីវាកើតជាកូនវាមានកូនមានឲ្យចំណេញរហូតឥឡូវទូមានចំណេញណាមានតែខូចខាតហើយខ្មែរចិត្តចេះទៅបើខ្មែរធ្វើខ្លួនឯងបានវាមិនថៃទេប្រើចុះប៉ុន្តែឥឡូវទិញទៅរហូតអស់$1000ជាងទិញគោក្បីបាន3-4វិញណាទៅគិតទៅវិធីបានតែការអត់ជំពាក់អត់ជំពាក់ហើយបានស្រោចច្រើនត្រីច្រើនទាច្រើនបន្លែច្រើនក្នុងមួយហិកតានេះទុកដាំដើមឈើណាទៅដើម្បីឲ្យមានផ្លែឈើហូបក្រូចពោធិ៍សាត់អីទៅដាំខ្លះទៅហើយឈើយកមេឃទៅអស់ទេបាទមិនបាច់ទៅទិញអស់ឯណាមានអស់ខ្លួនឯងប្រើរហូតចឹងហើយគ្រប់គ្រងជួយឲ្យទៅស្រែរបៀបនេះគឺថាដាំម៉ូនតាមមួយផងនារីបានចិញ្ចឹមកូននាងលក់ទៀតថ្ងៃ ទៅតែសូត្រ1គីឡូវាជិត$100ហើយខ្មែរនេះទិញសូត្រចូលចិត្តស្លេកសម្ភារសម្ពុតសូត្រមែនប៉ុន្តែទៅតែសូត្រទិញពីក្រៅប្រទេសមួយឆ្នាំជិត$10លានបើយើងទៅខ្លួនឯងលុយ$10លាននៅស្រុកខ្មែរបើយើងមានប្រាក់ជាត្រីមានទាយើងទៅយកជីទៅដាក់ដើមម៉ូនដើម្បីវាកើតល្អមានស្រាក់ល្អហើយបើយើងមានទឹកហើយយើងស្រោចម៉ូនណាអាចចំកញ្ញាបានមួយឆ្នាំ7ដងបើយើងស្រោចទឹកវាណាខែប្រាំងចាំបានដែរដូច្នេះ1ហិកតានេះត្រឹមតែចំកញ្ញាបើតាមម៉ូនចំកញ្ញាគឺបាន$20,000ហើយដែលមិនទៅស្រែផងអានោះគឺមិនទៅស្រែទៅតែមួយមុខហើយក្រោមដើមម៉ូននោះដាំខ្ញីទៀត$10,000ហិកតាទៀត$10,000ទៀតបាន$30,000ណារំដោះជាក្រីក្រជូនកូនទៅរៀនបរទេសក៏បានទៀតមិនរៀនទៅស្រុកខ្មែររៀនទៅបរទេសបានអស់នេះក្រទៅមកបើតាមវិធីដែលខ្ញុំឃើញយើងមានលុយសល់ទៅបង្កើតពូជតម្រៃឡើងវិញឲ្យមានតម្រៃរាប់រយវិញទៅខ្ញុំសូមមានតម្រៃនោះបើខាងឧត្តមមានទីចំនួនខ្មែរដល់សម្រាប់មែនប៉ុន្តែមានបងប្អូនខ្មែរទៅរៀនគួយទៅរៀនចិត្តយកជាងយកមួយជាងបាន500ក្បាលហើយមួយឆ្នាំមានបនតម្រៃខេវិទ្យានេះបនតម្រៃមនុស្សរាប់លានមកមើលតម្រៃយើងចិនតម្រៃបាន100-200ទៅបនតម្រៃនៅជារៀបណាមិនទៅអង្គមើលបនតម្រៃទៅទៅហើយបានលុយចូលស្រុកខ្មែរច្រើនដូចនៅកន្លែងនេះបាទសូមអរគុណលោកបណ្ឌិតសុភ័ក្រសែនផុននេះជាវិធីមួយដើម្បីរំដោះភាពក្រីក្របាទតាមបែបបុរាណខ្មែរផងតាមបែបពុទ្ធសាសនាផងខ្ញុំសូមអញ្ជើញលោកសុនសនម្ដងទៀតបាទសូមបន្តមើលមិញនេះខ្ញុំនឹងចង់ឲ្យរដ្ឋាភិបាលបង្កើតចាប់លុយសម្រាប់ដាក់ធនធានឲ្យពលរដ្ឋប្រកបរបរកសិកម្មដែលថាចូលដីស្រែចំនួន120,000ហិកតាណាគឺផែនការជាតិស្ទាប់គូរដ្ឋាភិបាលហ្នឹងបង្កើតកញ្ចប់ល
លុយដើម្បីឲ្យពលរដ្ឋនឹងខាងរដ្ឋាភិបាលឯខាងវត្តខ្ញុំគិតថាវត្តមួយប្រសិនណាបើជាបង្កើតមូលនិធិសម្រាប់ជួយដល់ជនក្រីក្រឬពុទ្ធបរិស័ទដែលត្រូវរងគ្រោះដោយទឹកជំនន់នេះជាដើមខ្ញុំគិតថាអាចធ្វើបានហើយមូលនិធិនេះគឺថាបើសិនណាជាកើតឡើងគឺថាខ្ញុំគិតថាអាចជំនាញចំនួនកោនច្រើនអាចកាន់តែច្រើនឡើងហើយមូលនិធិនេះកាលពីប្រហែលតែពី10ឆ្នាំមុនមានខ្មែរមកពីអាមេរិកបានបង្កើតប៉ុន្តែមូលនិធិនេះបន្ទាប់មកក៏រលត់រលាយបាត់អស់ទៅក៏មិនដឹងមូលហេតុអីតែសពថ្ងៃនៅក្នុងខេត្តពោធិ៍សាត់មានវត្តចំនួន15បានបង្កើតមូលនិធិឧបត្ថម្ភនិងអាពាហ៍បរិស្ថានដែលមានលោកប្រធានអង្គការចេតនបៃតងនោះគាត់ជាអ្នកបកឲ្យប្រសងបង្កើតឃើញថាវត្តមួយក៏មានមូលនិធិអាចទៅចូលដល់លានរៀនអាហ្នឹងចំណុចខាងសាសនាហើយខាងសាសនានោះឯងខ្ញុំគិតថាគួរតែចាប់តាំងពីសម្ដេចព្រះសង្ឃរាជចុះមករហូតមកដល់ចៅអធិការវត្តគួរតែបង្កើតហើយមុននឹងបង្កើតគួរតែសម្ដេចនេះគួរតែយកទៅដាក់បញ្ចូលក្នុងអនុសង្ឃវចរៈមហាសន្និបាតព្រះសង្ឃនៅឆ្នាំ2013នេះគួរលើកដាក់ហ្មងបាទអាហ្នឹងកិច្ចការបន្ទាប់តែកិច្ចការបន្តខ្ញុំគិតថាចេះដែលគួរធ្វើបន្តទៀតទាក់ទងទៅនឹងគ្រោះមហន្តរាយទឹកលិចហ្នឹងដែរខ្ញុំសង្កេតឃើញបឹងហើយនឹងអីជ្រលងទឹកខ្លះសម្ងាយនេះរាវទៅហើយពលរដ្ឋដែលប្រកបរបរឬក៏នៅជាប់នឹងបឹងបួទាំងនោះក៏ចេះតែបង្ខិតដីរបស់ខ្លួននឹងចូលទៅក្នុងអាដែលបឹងបួទៅក្នុងស្ទឹងក្នុងអីហ្នឹងជាលងទឹកនឹងទៅទឹកនឹងទៅបាទហើយបឹងបួជាលងទឹកទាំងអស់ហ្នឹងក៏ខានតិចម្ដងវិចេតរៈចេតរួញដល់ហ្នឹងបាទចេតរៈចេតរួញទៅហើយដល់ទឹកជំនន់អញ្ចឹងមានអីហ្នឹងដែលជួយស្តុកទឹកហ្នឹងបាទម្យ៉ាងទៀតគឺថាអត់តកតងនឹងរឿងហ្នឹងដែរខ្ញុំគិតថារដ្ឋាភិបាលគួរស្ដារបឹងបួឡើងវិញដូចយ៉ាងដែលនៅជាប់នឹងភូមិរបស់លោករូជួនជាដើមតែគាត់មានប្រសាឲ្យខ្លាយទៅជារះអស់អាចជាមានមូលហេតុច្រើនបាទអាចស្ដារអាយុដីហ្នឹងទៅធ្វើម៉េចតួនៅកន្លែងណាវិញឲ្យលក់ឲ្យអ្នកទឹកដីលក់ខ្ញុំថាអាចបានចំណេញអាចបានកម្រៃយកដីបាតបឹងបាតអូហ្នឹងលក់ទៅអ្នកណាទៅបាទព្រោះអ្នកដែលត្រូវការដីតែតាក់ទងនឹងអ្នកឡានបាទដឹកជញ្ជូនទីឈ្មោះដឹកជញ្ជូនដីហ្នឹងហើយម្ចាស់ឡាននោះក៏តាក់ទងនឹងដីកន្លែងនេះកន្លែងណាជាដើម្បីជីជាដូងហើយបើសិនណាជាយើងជីអូជីបន្លាយជីអីហ្នឹងប្រហែលជាល្អជាងរដ្ឋាភិបាលធ្វើឲ្យរដ្ឋាភិបាលលក់ដីហ្នឹងឲ្យអ្នកអានេះត្រូវការដីហើយកំណត់នេះខ្ញុំបានជជែកគ្នាម្ដងហើយកាលពីឆ្នាំ1999នៅក្នុងអង្គប្រជុំមួយនៅក្នុងខេត្តបាត់ដំបងនេះក៏ប៉ុន្តែគំនិតរបស់ខ្ញុំនឹងត្រូវបានច្រានចោលពីមន្ត្រីម្នាក់តែខ្ញុំមិនត្រូវធ្វើចិត្តបាទនេះចំណែកខាងរដ្ឋាភិបាលខ្ញុំគិតថាដូចលោកគ្រូស្ពូនមានប្រសាសន៍អញ្ចឹងប្រសិនណាបើយើងខ្ចីលុយមកធ្វើអញ្ចឹងគឺថាប្រទេសណាក៏ចង់ឲ្យយើងដែរអាហ្នឹងចំណុចមួយហើយបើសិនណាជាស្ដារបន្លាយស្ដារអូស្ដារអីហ្នឹងទៅទឹកជំនន់ដោយកន្លងមកហើយនេះអូបឹងបួក៏អាចទាញទឹកចេញពីទីក្រុងចេញពីភូមិហ្នឹងទៅតកនៅកន្លែងហ្នឹងមិនលិចលង់ដោយសម័យទេនេះងាកមកសាសនាវិញបើយោងតាមទម្លាប់ដែលព្រះពុទ្ធសាសនាបានធ្វើពីអតីតកាលគឺថាបន្លាយជននប់អូស្អីហ្នឹងគឺថាវត្តជាអ្នកដើរតួខ្ញុំគិតថាអាចដើរតួបានពេលនេះដែលត្រង់ចូលរួមអាចទៅធ្វើបានដល់ផែនការចុងក្រោយគឺបានផែនការបន្តទៀតរយៈពេលវែងខ្ញុំគិតថាពលរដ្ឋខ្មែរយើងមិនថាជាខាងរដ្ឋាភិបាលថាជាខាងអ្នកទាំងអស់
ខ្មែរនៅក្នុងស្រុកនេះគួរតែគិតឡើងវិញអំពីការដាំដើមឈើបាទសូមអរគុណលោកសុនសនបាទមិញលោកបានរៀបរាប់មកហើយពីផែនការបន្ទាន់ផែនការបន្ទាប់ឥឡូវនេះវាចូលទៅដល់ផែនការបន្តខ្ញុំបាទគិតថាដោយពេលវេលានេះវាលំមសំរុំនឹងសម្រាប់សិនខ្ញុំបាទសូមផ្អាកសិនតែចាំដល់ទៅការសន្ទនាលើកក្រោយនឹងនិយាយពីផែនការបន្តទៅទៀតក្នុងប្រធានបទដែលយើងបានលើកយកទូនីតិពុទ្ធសាសនាក្នុងការចូលរួមរំដោះភាពក្រីក្រហើយនៅចំណុចមួយទៀតដែលនឹងពង្រឹងភាពយុត្តិធម៌ឡើងវិញនឹងចាំពេលយើងសន្ទនាលើកក្រោយហើយឥឡូវខ្ញុំងាកមកលោកបណ្ឌិតសម្ពុទ្ធសែនផុនវិញម្ដងនៅចុងបញ្ចប់នេះយោងទៅតាមស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃណាបាទដែលគណៈបក2មួយថាបានប្រមាណចឹងទៅលោកបង្កើតជារដ្ឋាភិបាលហើយគណៈបកមួយទៀតដូចជាគណៈបកសង្គ្រោះជាតិហើយឃើញថាមើលទៅឃើញវាអត់មានភាពយុត្តិធម៌កំពុងតែទាមទារភាពយុត្តិធម៌ហើយជាមួយគ្នាដែរហ្នឹងវាគាត់ជួនគ្រោះធម្មជាតិទឹកចំនួនមកទៀតវាធ្វើឲ្យយើងកំពុងតែជជែកគ្នាលទ្ធផលឲ្យឃើញរួចមកហើយចឹងទេតើចុងក្រោយទាំងអស់ហ្នឹងតើលោកមានទស្សនៈយ៉ាងណាដើម្បីបង្ហាញជូនទៅរដ្ឋាភិបាលដែលគេប្រើពាក្យថារដ្ឋាភិបាលឯកបកនោះហើយមួយទៀតគេថានៅគណៈខាងគណៈបកសង្គ្រោះជាតិដែលថាយ៉ាងណាចោតគ្នាទៅវិញទៅមកតាមទស្សនៈរបស់លោកបណ្ឌិតតើគួរជូនជាបណ្ដាំផ្ដាំផ្ញើឬក៏សំណូមពរយ៉ាងណាទៅបាទដើម្បីឲ្យប្រជាពលរដ្ឋនឹងមានភាពកក់ក្ដៅអស់លោកទាំងអស់នឹងឲ្យលោកឆាប់ដោះស្រាយទំនាស់ដែលថាមួយចោតមួយថាភូតកុហកថាបន្លំបោកប្រាស់គ្មានសច្ចៈនៅក្នុងខ្លួននោះតើលោកយល់យ៉ាងម៉េចបាទសូមជឿមកគុណមកពេលវេលាបាយខ្ញុំគិតថារឿងនេះត្រូវតែដោះស្រាយឲ្យមានភាពយុត្តិធម៌ដែរការបោះឆ្នោតឲ្យមានភាពយុត្តិធម៌យើងនៅសហគមន៍បណ្ដាសហគមន៍ទៅមើលផងគឺបងប្អូនទាំងអស់ជាម្ចាស់ឆ្នោតណាចឹងបងប្អូនទាំងអស់ត្រូវមើលទៅពេលបោះឆ្នោតនេះគឺរាប់ឆ្នោតនេះឆ្នោតតែវាឆ្នោតពិតរបស់យើងមែនអត់យើងថាការបោះឆ្នោតលើក្រោយឲ្យបងប្អូនគាត់ចុះអត្ថលេខាក្នុងกระดาษបោះឆ្នោតផងឲ្យដឹងច្បាស់ថាឈ្មោះគាត់មែនណាបានន័យថាជាបញ្ជីចុះឈ្មោះចុះអត្ថលេខាផងអញ្ចឹងហ៎បាទឆ្នោតណាកណ្ដាស់ដែលយើងបោះទៅណាយើងគួរតែនិយាយអត្ថលេខាយើងប្រដាប់ដូចតែយើងថារបស់យើងមែនមិនមែនរបស់អ្នកដទៃទេហើយខ្ញុំចង់ជួយឲ្យវាអស់បញ្ហាគេថាឆ្នោតក្លែងក្លាយទាំងអស់នេះណាបាទគឺថាយើងត្រូវរកការបោះឆ្នោតដែលមានភាពយុត្តិធម៌នេះទី1ទី2គឺថាត្រូវបានឆ្នោតច្រើនជិតស្មើគ្នាហើយនេះបើវាយុត្តិធម៌ហើយគេទទួលស្គាល់ហើយបាទណាឈ្នះណាចាញ់គេទទួលស្គាល់ហើយបើទី3យើងអាចធ្វើដោយឆ្នាំ93គឺបង្កើតរដ្ឋបាលចម្រុះទៅបាទរដ្ឋបាលចម្រុះពេញចិត្តទាំងអស់នេះជួយគ្នាបម្រើជាតិទាំងអស់គ្នាណាអមទៅយកបាក់មួយទៅរដ្ឋបាលតែម្នាក់ឯងវាអត់ខុសរដ្ឋធម្មនុញ្ញទេតែបង្កើតរដ្ឋបាលចម្រុះនោះវាល្អទៅវិញបាទរៀនជាសប្បាយចិត្តទាំងអស់គ្នាហើយទី3គឺថាយើងមានច្បាប់ប្រចាំគុំលុយហើយពីឆ្នាំ2011មកនេះយើងត្រូវអនុវត្តច្បាប់នោះជានេះដើម្បីឲ្យគេឲ្យចែកលុយទៅមកជប៉ុនរដ្ឋបាលជប៉ុនរដ្ឋបាលចិនរដ្ឋបាលសិង្ហបុរីមានលុយច្រើនណាស់ចង់គេប្រមាណ$1 លានក៏បានដែរដើម្បីមករំដោះដែលខ្ញុំយើងនិយាយគ្នានេះប៉ុន្តែគេលុយគេនឹងឲ្យប្រើដោយមានភាពយុត្តិធម៌និងសុចរិតធម៌ដល់រៀបណាមិនឲ្យមានពុករលួយដូច្នេះបើយើងបើរដ្ឋាភិបាលចម្រុះនោះស្អាតស្អំទុកពុករលួយហើយនឹងដែរក៏ឲ្យផ្នែកចែកលុយដែរមិនខ្វះទេអ្នកចង់ឲ្យចែកប្រទេសគាត់លុយវាសល់ច្រើនមែនទេដោយសិង្ហបុរីអាចចិនතමයිលុយសល់ច្រើនគេរកតែនេះសុំខ្ចីណាបាទហើយគេបង្កើតទុនមួយនៅប្រជុំAPEC នៅទីសប្តាហ៍នេះគេថាចង់បង្កើតមូលនិធិមួយសម្រាប់កសាងinfrastructure គឺកសាងហេដ្ឋារចនាសម្ព័ន្ធក្នុងតំបន់អាស៊ាននេះឲ្យមានគ្រប់រឿងទឹករឿងភ្លើងរឿងផ្លូវថ្នល់ទឹកភ្លើងតើទៅទឹកភ្លើងអាលឿន300គីឡូមួយម៉ោងនេះនឹងមាននៅក្នុងអាស៊ានណាបាទចឹងហើយទឹកយើងត្រូវមានគ្រប់គ្រួសារទឹក
đây làបញ្ហាជាមកជួយដោះស្រាយបញ្ហាដីយើងអត់បានទេយើងទៅដោះខ្លួនឯងអានេះរដ្ឋបាលខ្មែរបាក់ខ្មែរទាំងអស់ត្រូវដោះស្រាយបញ្ហាខ្លួនឯងណាចែករំលែកចែកដីគ្នាឲ្យអ្នកស្រែមានដីទាំងអស់គ្នាបើអត់មានដីគ្នានៅទៅរំដោះជាក្រីក្រមិនកើតមិនទៅកបាធ្វើកម្មករវាមកជីវិតដែលអត់ដែលមានទេធ្វើកម្មករនោះប្រទេសណាដែរកម្មករដែលមានទេប្រទេសតែចង្ការអាចមានទៅបានបាទតែត្រេះខ្ញុំផ្ដាំថាអនុវត្តតាមច្បាប់ទៅបើថាត្រូវបោះឆ្នោតកន្លែងណាទៅបោះថ្មីក៏បោះទៅស្នាក់យើងទៅខ្លាយអានោះវាឲ្យរៀបសบายចិត្តទៅរៀបចាំបញ្ចាក់ឆ្នោតទៅពេលយកតែបញ្ចាក់ឆ្នោតណាបាទរៀបបញ្ចាក់ឆ្នោតដូច្នេះកុំត្រូវតែធ្វើតាមសម្រាប់ការរបស់រៀបបាទហើយខ្ញុំចង់សូមផ្ដាំបងប្អូនរៀបទាំងអស់នោះគឺថាឲ្យមើលឆ្នោតរបស់ខ្លួនឲ្យល្អផងវាជារកមានរបស់យើងជារករបស់យើងមែនអត់មិនកុំឲ្យពីយករបស់ខ្លាំងៗមករកចំនួនយើងនោះមិនល្អទេហើយទីចុងក្រោយបងប្អូនខ្ញុំជឿថាបងប្អូនដែលរងគ្រោះនៅពេលនេះត្រូវតែជួយសង្គ្រោះនេះទៅណាបាក់សង្គ្រោះជាតិដោយបាក់ប្រជាជនទាំងទីបាក់នេះត្រូវមកជួយសង្គ្រោះជាតិទៅពេលនេះណាសង្គ្រោះទៅពី3ខែនេះជួយបងប្អូនសិនកុំទៅគិតចង់ធ្វើធំធ្វើរដ្ឋមន្ត្រីទៅអីឡើយជួយគ្នាទៅមិនបាច់មានតំណែងទេធ្វើការបានដែរណាអានេះខ្ញុំសូមផ្ដាំចំក្រោយបងដូចលោកសង្ឃលោកមិនមានតំណែងទេលោកទៅជួយរាបានចឹងនេះនយោបាយបើនយោបាយកាន់ពុទ្ធសាសនាមិនបាច់គិតពីតំណែងទេគេតែគិតតែចង់បម្រើទេបម្រើហ្មងបាទសូមផ្ដាំហ្នឹងហើយរឿងចាំរឿងយុទ្ធធម៌យើងចាំលើកនិយាយលើក្រោយទៅពេលនេះអស់បងនាទីរបស់យើងហើយខ្ញុំសូមអរគុណបងប្អូនដែលស្ដាប់ទាំងអស់គ្នាទាំងខ្មែរក្នុងប្រទេសក្រៅប្រទេសបាទសូមអរគុណលោកដេចសុភសានផុនលោកសុនសានម្ដងបាទចុងក្រោយទាំងអស់តើលោកមានបណ្ដាំឬក៏សំណូមពរយ៉ាងណាសូមជឿបាទអរគុណចំពោះបញ្ហាស្រុកខ្មែរយើងនេះក្រៅពីបញ្ហាជាតិបញ្ហារបស់ប្រជាពលរដ្ឋនៅថែមពីលើនឹងទៀតគឺថាធ្វើឲ្យកង្វល់របស់រដ្ឋាភិបាលក៏កាន់តែមានចំនួនទៅឡើងដូចជាពេលទីម្ដងបាញ់នេះគណៈបកចំនួន3បានប្រកាសរកជំនួយដើម្បីជួយដល់ពលរដ្ឋយើងដែលជួបឲ្យទឹកចំនួនមានគណៈបកប្រជាជនបកសង្គមជាតិនិងគណៈបកបានបែកចម្លើយតបនេះខ្ញុំគិតថាជាវិជ្ជមានហើយក៏ប៉ុន្តែសូមឲ្យអំណោយដែលបានមកនោះចែកដល់ដៃរបស់អ្នករងគ្រោះពិតព្រោះព្រឹកមិញនេះគឺថាមានវិទ្យុផ្សាយពីការចែកអំណោយនៅខេត្តសៀមរាបព្រឹកមិញគឺថ្ងៃទី10នេះឯងណាព្រឹកថ្ងៃទី10នេះបាទបានចែកនឹងចែករើសមុខហើយទូទៅប្រជារាស្ត្រដែលអ្នករងគ្រោះពិតហ្នឹងថាអត់បានអំណោយទេដល់ទូរដ្ឋាភិបាលឡើងអាចជួបរដ្ឋាភិបាលមូលដ្ឋានហ្នឹងថាអូចែកតែមានគិតរើសមុខអត់ទេដូច្នេះកំហុសខុសឆ្គងក៏សូមឲ្យបងប្អូនយើងទាំងអស់គ្នាជួយគិតជួយគូព្រោះអ្នកដែលអត់ឃ្លាតមិនប្រកាន់បណាទេអត់ទាំងអស់គ្នាដូច្នេះការជួយសង្គ្រោះគ្នាក្នុងគ្រាក្រគឺជាកាយវិការដ៏ល្អបំផុតដែលមនុស្សជាតិសាសន៍ទៅមានចឹងហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋអ្នកស្ដាប់ទាំងអស់មានការជួយរកមធ្យោបាយយ៉ាងណាដើម្បីរួមចំណែករំលែកទុក្ខលំបាករបស់អ្នកដែលរងគ្រោះទាំង8តែអ្នកនេះផងបាទសូមអរគុណបាទសូមអរគុណលោកសំសនបាទនៅទីបញ្ចប់នេះបាទសូមថ្លែងអំណរអគុណចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់កម្មវិធីដែលយើងខ្ញុំករណីខ្ញុំបាទវិចូលជាមួយលោកបណ្ឌិតសុភសែនផុននិងលោកសំសនដែលជាមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនៅខេត្តបាត់ដំបងនៅលើប្រធានបទទូនីតិពុទ្ធសាសនាក្នុងការរំដោះភាពក្រីក្រនិងពង្រឹងភាពយុត្តិធម៌នៅពេលនេះសូមផ្អាកបនិសិនលើក្រោយនឹងមានការសន្ទនានៅក្នុងប្រធានបទនេះជាបន្តទៀតសូមអរគុណសូមអរគុណបាទប្រជាពលរដ្ឋខ្មែររស់នៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីតាមរយៈលោកសូភៀនគង់បានមូលមតិគ្នារិះអង្គាសជាថវិកាបានចំនួន$2,175អូស្ត្រាលីស្មើនឹង$1,957សហរដ្ឋអាមេរិកទឹកប្រាក់នេះផ្ដល់ជូនទៅលោកមេឃសវណ្ណារាសម្រាប់ទិញស្បៀងអាហារចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ Backer Donald ខ្មែរជួយខ្មែរតាមរយៈលោកផុនសេរីពៅបានរិះអង្គាសជាថវិកាបានចំនួន$1,100សហរដ្ឋអាមេរិកក្នុងនោះទឹកប្រាក់ចំនួន$400សហរដ្ឋអាមេរិកផ្ដល់ជូនទៅគណៈបក្សសង្គ្រោះជាតិសម្រាប់ទិញស្បៀងអាហារចែកជូនជនរងគ្រោះដោយសារទឹកជំនន់
$300សហរដ្ឋអាមេរិកជូនទៅអ្នកស្រីមូសុខហួរអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិសម្រាប់ទិញជាស្បៀងអាហារចែកជូនប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នៅខេត្តបាត់ដំបង$300សហរដ្ឋអាមេរិកសម្រាប់ទិញស្បៀងអាហារចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់នៅខេត្តបន្ទាយមានជ័យ$50សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់អ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍និង$50សហរដ្ឋអាមេរិកជូនទៅវិទ្យុខ្មែរប៉ុស្តិ៍លោកភូសេចហួររស់នៅប្រទេសញូហ្សេឡង់បានឧបត្ថម្ភចំនួន$100សហរដ្ឋអាមេរិកសម្រាប់ទិញជាស្បៀងអាហារផ្ដល់ជូនជនរងគ្រោះដោយសារទឹកជំនន់លោកសំធីរស់នៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកឧបត្ថម្ភចំនួន$370សហរដ្ឋអាមេរិកទឹកប្រាក់នេះសម្រាប់ទិញស្បៀងអាហារចែកជូនជនរងគ្រោះដោយទឹកជំនន់លោកឡារីសែមនិងអ្នកស្រីវណ្ណារស់នៅសហរដ្ឋអាមេរិកឧបត្ថម្ភ$100សហរដ្ឋអាមេរិកសម្រាប់ទិញស្បៀងអាហារចែកជូនជនរងគ្រោះដោយទឹកជំនន់អ្នកស្រីផារីព្រមទាំងក្រុមគ្រួសាររស់នៅរដ្ឋសានអូសេសហរដ្ឋអាមេរិកបានឧបត្ថម្ភ$340សហរដ្ឋអាមេរិកជូនទៅជនរងគ្រោះដោយសារទឹកជំនន់លោកភីតធីបែនរស់នៅសហរដ្ឋអាមេរិកបានឧបត្ថម្ភទឹកប្រាក់ចំនួន$150សហរដ្ឋអាមេរិកសម្រាប់ទិញស្បៀងអាហារចែកជូនជនរងគ្រោះដោយសារទឹកជំនន់និង$50សហរដ្ឋអាមេរិកឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍អ្នកស្រីច័ន្ទធូនិងលោកវិនរស់នៅទីក្រុងអូកឡែនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានឧបត្ថម្ភចំនួន$500សហរដ្ឋអាមេរិកជូនជនរងគ្រោះដោយសារទឹកជំនន់បានប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកគង់កៅត្រូវជាឪពុករបស់លោកសុកស៊ីវិនតំណាងវិទ្យុខ្មែរប៉ុស្តិ៍ប្រចាំប្រទេសកាណាដាបានទទួលមរណភាពក្នុងជន្មាយុ66ឆ្នាំនៅរាត្រីថ្ងៃប្រហ័សទី10ខែតុលាឆ្នាំ2013កន្លងទៅនេះវិទ្យុខ្មែរប៉ុស្តិ៍ក៏ដូចជាសហការីខ្មែរប៉ុស្តិ៍សូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពក្នុងនោះដែរប្រសិនបើបងប្អូនចង់ចូលរួមរំលែកទុក្ខទៅលោកសុកស៊ីវិនសូមតាក់ទងទៅលេខទូរស័ព្ទ514 573 16និង79បាទខ្ញុំសុវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញសូមជូនចម្រៀងក្រោមចំណងជើងថាម្ដាយនឹកកូនណាស់ជាបទភ្លេងមហោរីលំនាំបទដងអូនិពន្ធទំនុកច្រៀងដោយលោកសេងសយហៅលោកតាស្បៃវែងច្រៀងដោយអ្នកនាងមាសវ៉ារីដូចតទៅក
អស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មីនៅថ្ងៃស្អែកទៀតសូមអរគុណ